ក្រុមអ្នកតាមដានស្ថានភាពនយោបាយព្រមមានថាលោកហ៊ុនសែនអាចវាន់កកខ្លួនឯងបើដោះស្រាយវិបត្តិភូមិមិនបានត្រឹមត្រូវក្រុមអង្គការសង្គមស៊ីវិលរំពឹងថាដំណើរទស្សនកិច្ចរបស់ទីប្រឹក្សាក្រសួងការបរទេសអាមេរិកអាចជួយស្ដារបញ្ហាសិទ្ធិមនុស្សនៅកម្ពុជាអ្នកឃ្លាំមើលសិទ្ធិមនុស្សនិងព្រះសង្ឃទាមទារឲ្យរដ្ឋាភិបាលលុបចោលសេចក្តីព្រាងច្បាប់ស្តីពីសាសនាសង្គមស៊ីវិលរិះគន់អាជ្ញាធរខេត្តប៉ៃលិនថាមិនអោយផ្សព្វផ្សាយអប់រំការយល់ដឹងដល់ពីសិទ្ធិមនុស្សដល់ពលរដ្ឋរួមនឹងព័ត៌មានសំខាន់ៗមួយចំនួនទៀតចាសជាបន្តទៅទៀតនេះនាងខ្ញុំសុជីវីសូមជូនព័ត៌មានទាំងនេះពិស្ដាចលនានេះជាទីមេត្រីក្រុមអង្គការសង្គមស៊ីវិលថាវត្តមានរបស់មន្ត្រីជាន់ខ្ពស់សហរដ្ឋអាមេរិកអាចនឹងជំរុញរដ្ឋាភិបាលគោរពសិទ្ធិមនុស្សនិងស្ដារប្រជាធិបតេយ្យឡើងវិញជាពិសេសសិទ្ធិសេរីភាពជាមូលដ្ឋាននិងផលប្រយោជន៍របស់ប្រជាពលរដ្ឋខ្មែរគ្រប់រូបពួកគាត់យល់ឃើញបែបនេះបន្ទាប់ពីទីប្រឹក្សាក្រសួងការបរទេសអាមេរិកលោក Derek Chalet បានមកជួបពិភាក្សាជាមួយនឹងអ្នកធ្វើការងារសង្គមអង្គការសង្គមស៊ីវិលអ្នកសារព័ត៌មានឯករាជ្យនិងភាគីផ្សេងផ្សេងទៀតដើម្បីចង់ដឹងពីទស្សនៈនិងបញ្ហាប្រឈមនៃការអនុវត្តសិទ្ធិនិងការងាររបស់ពួកគេកាលពីថ្ងៃទី10ខែធ្នូកន្លងទៅនេះចាន់លោកអ្នកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍នេះនៅក្នុងការផ្សាយរបស់យើងនៅពេលបន្តិចទៀតនេះចូលនៅនេះជាទីមេត្រីគណៈបកប្រឆាំងអង្គការសិទ្ធិមនុស្សនិងអ្នកតាមដានស្ថានភាពនយោបាយរិះគន់ថាលោកនាយរដ្ឋមន្ត្រីហ៊ុនសែនកំពុងតែដើរផ្លូវខុសនៅក្នុងការដោះស្រាយវិបត្តិនៅមីយ៉ាន់ម៉ាឬភូមានិងកំពុងនាំភាពប្រេះឆាមកឲ្យសហគមន៍ប្រជាជាតិអាស៊ីអាគ្នេយ៍ហៅកាត់ថាអាស៊ានចាប៉ុន្តែតំណាងគណៈបកកាន់អំណាចនៅតែថ្លែងការពៀថាសេចក្តីសម្រេចចិត្តរបស់ប្រមុខរដ្ឋាភិបាលនេះគឺធ្វើឡើងត្រឹមត្រូវចូលនៅនេះក៏នឹងបានស្ដាប់សេចក្តីរាយការណ៍នេះនៅក្នុងការផ្សាយរបស់យើងនៅពេលបន្តិចទៀតនេះចូលនៅនេះជាទីមេត្រីរឿងនយោបាយឯនេះវិញចាមន្ត្រីជាន់ខ្ពស់គណៈបកប្រឆាំងនិងអ្នកតាមដានស្ថានភាពនយោបាយលើកឡើងថាលោកនាយករដ្ឋមន្ត្រីសែនកំពុងតែប្រើវិធីគំរាមកំហែងដាក់សម្ពាធនិងលួងលោមមន្ត្រីជាន់ខ្ពស់នៅក្នុងគណៈបកប្រជាជនកម្ពុជាឲ្យបោះឆ្នោតគាំទ្របេក្ខភាពកូនប្រុសច្បងរបស់លោកធ្វើជានាយករដ្ឋមន្ត្រីចាកការលើកឡើងនេះបន្ទាប់ពីក្រុមសមាជិកគណៈកម្មាធិការកណ្ដាលរបស់គណៈបកប្រជាជនកម្ពុជានិងមន្ត្រីជាន់ខ្ពស់ចំណិតរបស់លោកហ៊ុនម៉ាណែតបានចេញញត្តិគាំទ្រដូចគ្នានិងប្រកាសថាពួកគេនឹងថតសន្លឹកឆ្នោតដែលគាំទ្រលោកហ៊ុនម៉ាណែតនោះនៅថ្ងៃសន្និបាតគណៈកម្មាធិការកណ្ដាលរបស់គណៈបកនោះទៀតផងចាលោកនាងក៏នឹងបានស្ដាប់សេចក្តីរាយការណ៍នេះពុស្តានៅក្នុងការផ្សាយរបស់យើងនៅពេលបន្តិចទៀតនេះលោកនាងកញ្ញាប្រិយមិត្តជាទីមេត្រីចាស់លោកនាងកំពុងតែតាមដានការផ្សាយរបស់ Vithu Azizi សេរីចាស់ផ្សាយចេញប្រធានី Washington សហរដ្ឋអាមេរិកចាស់ចំពោះយុវជនចំនួនក្រោយឯនេះវិញតើពួកគេមានទស្សនៈយ៉ាងណាខ្លះចំពោះស្ថានភាពនយោបាយនៅកម្ពុជានៅពេលនេះចាស់នៅពេលបន្តិចទៀតនេះនាងខ្ញុំនឹងមានសម្ភាសផ្ទាល់មួយជាមួយអ្នកវិភាគវ័យក្មេងដែលនឹងចូលមកជជែកលើបញ្ហាសំខាន់សំខាន់មួយចំនួនដូចជាលទ្ធផលនៃដំណើរទស្សនកិច្ចរបស់ទីប្រឹក្សារដ្ឋមន្ត្រីការបរទេសអាមេរិកគឺលោក Derek Chalet និងទស្សនៈរបស់យុវជនចាស់ចំពោះការដាក់បេក្ខភាពរបស់លោកហ៊ុនម៉ាណែតធ្វើជានាយករដ្ឋមន្ត្រីជំនួសលោកហ៊ុនសែនចាស់សូមអញ្ជើញលោកអ្នកនាងរងចាំតាមដានកិច្ចសម្ភាសន៍នេះនៅក្នុងការផ្សាយរបស់យើងនៅពេលបន្តិចទៀតនេះចូលនេះជាទីមេត្រីនៅក្នុងរឿងនយោបាយនេះដែរចាគណៈបកភ្លើងទៀននៅខេត្តកណ្ដាលចាប់ផ្ដើមរៀបចំរចនាសម្ព័ន្ធនិងដាក់តំណាងនៅតាមឃុំសង្កាត់ហើយដើម្បីត្រៀមចូលរួមបោះឆ្នោតឆ្នាំ2022ខាងមុខនេះក្នុងករណីដែលស្ថានភាពប្រជាធិបតេយ្យមានភាពប្រសើរឡើងវិញចាការរៀបចំនេះធ្វើឡើងក្រោយពេលដែលគណៈបកភ្លើងទៀនបានជួបជុំសមាជិកធ្វើពិធីលើស្លាករបស់គណៈបកនៅក្នុងខេត្តកណ្ដាលនេះឡើងវិញនៅថ្ងៃទី12ខែធ្នូអ្នកខ្លំមើលថាការបង្កើនសកម្មភាពនឹងធ្វើឲ្យគណៈបកភ្លើងទៀនអាចទទួលបានប្រជាប្រិយភាពលឿនចាសសូមស្ដាប់សេចក្ដីរាយការណ៍របស់លោកជាតិចំណានអំពីរឿងនេះពិធីលើកស្លាកនិងសម្ដែងសំណាររបស់គណៈបកភ្លើងទៀននៅខេត្តកណ្ដាលបានដំណើរការទៅដោយរលូនហើយមិនមានការរារាំងឬប៉ះសម្ដីគ្នារវាងអាជ្ញាធរនិងពលរដ្ឋនោះទេលេខាធិការគណៈបកភ្លើងទៀនប្រចាំខេត្តកណ្ដាលលោកផុនសុភីឲ្យដឹងថាគណៈបកភ្លឹងទៀនបានជួលដំណឹងទៅអាជ្ញាធរហើយពួកគាត់បានជួយសម្រួលច្រើនដល់ការជួបជុំនេះ
លោកបន្តថាបន្តពីការលើកស្លាកនេះរួចគណៈបកនឹងចាប់ផ្ដើមរៀបចំរចនាសម្ព័ន្ធតាមឃុំសង្កាត់ទូទាំងខេត្តកណ្ដាលដើម្បីត្រៀមខ្លួនចូលរួមការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់នៅឆ្នាំ2022លោកជឿជាក់ថាគណៈបកភ្លើងទៀននឹងទទួលបានការគាំទ្រពីប្រជាពលរដ្ឋនៅខេត្តកណ្ដាលពីនេះឲ្យពុកម៉ែបងប្អូនគ្រប់និន្នាការនយោបាយទាំងអស់មកចូលរួមជាមួយនឹងគណៈបកភ្លើងទៀននៅតាមខេត្តនៅតាមក្រុងនៅតាមតំបន់វិញរៀងខ្លួនពីព្រោះថាគណៈបកភ្លើងទៀនគឺជាក្តីសង្ឃឹមរបស់ពុកម៉ែបងប្អូនជាទីបង្អែកដ៏រឹងមាំសម្រាប់អ្នកប្រជាធិបតេយ្យនិងអ្នកសិទ្ធិមនុស្សសាខាគណៈបកភ្លើងទៀននៅខេត្តកណ្ដាលស្ថិតនៅភូមិរស័យស្រុកឃុំឈើទាលស្រុកគៀនស្វាយប្រធានស្ដីទីលោកថាច់សេថាបានដឹកនាំសមាជិកគណៈបកជាង200នាក់លើកស្លាកប្រកុលត្រានិងឯកសាររបស់គណៈបកជូនទៅតំណាងនៅខេត្តកណ្ដាលនៅថ្ងៃទី12ធ្នូថ្លែងក្នុងកម្មវិធីនោះលោកថាច់សេថាលើកទឹកចិត្តឲ្យសមាជិកអ្នកគាំទ្រនិងពលរដ្ឋចូលរួមជាមួយនឹងគណៈបកភ្លើងទៀនឲ្យបានច្រើនដើម្បីសម្ដែងឈ្មោះទៅរកការបោះឆ្នោតឃុំសង្កាត់ឆ្នាំ2022និងការបោះឆ្នោតជាតិឆ្នាំ2023ប៉ុន្តែក្នុងករណីមានការគម្រាមកំហែងលើគណៈបកភ្លើងទៀននោះលោកថាច់សេថាបញ្ជាក់ថាគណៈបកនឹងធ្វើពហិការដែលមិនចូលរួមការបោះឆ្នោតបន្តទៀតនោះទេបើសិនណាអត់មានការគម្រាមកំហែងយើងធ្វើសកម្មភាពបានទេក៏ដូចជាខ្ញុំជម្រាបថាវាយើងនិយាយពីគោលនយោបាយយើងបានអីទាំងអស់យើងបង្ហាញពីសកម្មភាពយើងបានអាហ្នឹងយើងអាចចូលរួមការបោះឆ្នោតបានប៉ុន្តែបើត្រូវតែនិយាយពីរឿងគោលនយោបាយរបស់យើងនិយាយពីការអភិវឌ្ឍភូមិសង្កាត់ឬក៏អីអំពើពុករលួយសិនតែយុញយងអាហ្នឹងទៅមិនរួចអត់រួចទេតែចាំហើយមកថាមិនមែនយើងចេះតែចូលហើយចេះតែធ្វើដោយអត់មានការគិតអីទាំងអស់នោះទេគណៈបកភ្លើងទៀនឆ្លប់ធ្វើពហិការដោយមិនចូលរួមការបោះឆ្នោតថ្នាក់ជាតិចំនួន2ដងរួចហើយគឺនៅឆ្នាំ2013ដែលសារតែចង់ទុកលទ្ធភាពជូនគណៈបកសង្គ្រោះជាតិនិងនៅឆ្នាំ2018ដោយធ្វើពហិការម្ដងទៀតដែលសារតែការមិនពេញចិត្តនឹងស្ថានភាពធ្លាក់ចុះធ្ងន់ធ្ងរនៃលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាក្រោយរំលាយគណៈបកសង្គ្រោះជាតិជាមួយរឿងនេះវិសុវអេសីសេរីមិនអាចសុំការបញ្ជាក់ពីអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានបានទេនៅថ្ងៃទី12ធ្នូតែលោកធ្លាប់បញ្ជាក់ថាគណៈបកដែលចូលបញ្ជីក្នុងក្រសួងមហាផ្ទៃមានសិទ្ធិធ្វើសកម្មភាពស្របច្បាប់បានដោយសកម្មភាពទាំងនោះមិនអាចគំរាមកំហែងដល់ប្រជាប្រិយភាពបកកណ្ដាលអំណាចឡើយទោះជាយ៉ាងនេះក្តីអ្នកខ្លះមើលជាជាក់ថាវត្តមានរបស់គណៈបកភ្លឹងទៀននឹងក្លាយជាឧបសគ្គខ្លះក្នុងការទប់ស្កាត់មិនឲ្យគណៈបកកណ្ដាលអំណាចអាចជិះសេះលែងដៃដោយបច្ចុប្បន្ននេះអ្នកសិក្សាផ្នែកច្បាប់លោកវ៉ាន់ចាន់លុតយល់ថាធ្វើបិទតែការចាប់ផ្ដើមជាថ្មីឡើងវិញរបស់គណៈបកភ្លឹងទៀនពេលនេះមិនអាចមានលទ្ធភាពយកឈ្នះគណៈបកប្រជាជនកម្ពុជាបានភ្លាមៗមែនតែគណៈបកភ្លឹងទៀននឹងអាចទទួលការគ្រប់គ្រងច្រើនក្នុងការបោះឆ្នោតខាងមុខដែលអាចធ្វើឲ្យគណៈបកនេះមានលទ្ធភាពជួយពលរដ្ឋក្នុងការតតាំងជាមួយនឹងគណៈបកកាន់អំណាចបើសិនជាការបោះឆ្នោតនឹងមិនប្រព្រឹត្តទៅតាមដំណើរការសេរីនិងយុត្តិធម៌ទេរាល់គណៈបកដែលចូលរួមទាំងបពៀននិងគ្មានន័យទេហើយគ្រាន់តែជាគណៈបកដើម្បីចូលរួមបំពេញនៅលក្ខខណ្ឌនៃភាពស្របច្បាប់នៅក្នុងការបោះឆ្នោតហើយបំពេញនៅភាពស្របច្បាប់ចំពោះគណៈបកប្រជាជនគណៈបកភ្លឹងទៀនមានឈ្មោះដើមមកពីគណៈបកជាតិខ្មែរដែលជាគណៈបកប្រឆាំងតែមួយគត់ត្រូវបានបង្កើតឡើងដោយលោកសំរាំងស៊ីនៅឆ្នាំ1995ក្រោយមកនៅឆ្នាំ1998រដ្ឋាភិបាលបានកែប្រែច្បាប់ចាប់បង្ខំឲ្យគណៈបកនេះបដូរឈ្មោះទៅជាគណៈបកសំរងស៊ីវិញនៅឆ្នាំ2017រដ្ឋាភិបាលបានកែប្រែច្បាប់នយោបាយម្ដងទៀតដែលបង្ខំឲ្យគណៈបកនេះសម្រេចបដូរឈ្មោះទៅតាមរូបសញ្ញាគឺគណៈបកភ្លឹងទៀនរហូតមកដល់សប្ដាហ៍ថ្ងៃនេះគណៈបកនេះបានផ្អាកសកម្មភាពទាំងស្រុងរយៈពេល4ឆ្នាំមកហើយតាំងតែពីពេលដែលតុលាការកំពូលរំលាយគណៈបកសង្គ្រោះជាតិនៅចុងឆ្នាំ2017មកហើយទើបតែធ្វើសមាជឡើងវិញកាលពីចុងខែវិច្ឆិកាដើម្បីដាក់ចេញយុទ្ធសាស្ត្រផ្សះផ្សាជាតិនិងស្ដារលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាខ្ញុំបាទជាចំណានវិសុអេសីសេរីពីរដ្ឋធានី Washington ចាឡូននៃកញ្ញាប្រិយមិត្តជាទីមេត្រីចាក្រុមអង្គការសង្គមស៊ីវិលរំពឹងថាវត្តមានរបស់មន្ត្រីជាន់ខ្ពស់របស់សហរដ្ឋអាមេរិកនឹងអាចជំរុញរដ្ឋាភិបាលកម្ពុជាគោរពសិទ្ធិមនុស្សនិងស្ដារប្រជាធិបតេយ្យឡើងវិញជាពិសេសសិទ្ធិសេរីភាពជាមូលដ្ឋានរបស់ពលរដ្ឋនឹងផលប្រយោជន៍របស់ពលរដ្ឋខ្មែរគ្រប់រូបចាស់ពួកគាត់យល់ឃើញបែបនេះបន្ទាប់ពីទីប្រឹក្សាក្រសួងការបរទេសអាមេរិកលោក Derek Chollet បានជួបពិភាក្សាជាមួយនឹងមន្ត្រីអង្គការសង្គមស៊ីវិលអ្នកសារព័ត៌មានឯកជាតិនិងភាគីផ្សេងទៀតដើម្បីដកចង់ដឹងពីទស្សនៈនិងបញ្ហាប្រឈមនៃការអនុវត្តសិទ្ធិនិងការងាររបស់ពួកគេកាលពីថ្ងៃទី10ខែធ្នូចាស់សូមស្ដាប់សេចក្តីរាយការណ៍របស់លោកមួងណារ៉េតអំពីរឿងនេះក្រុមអង្គការសង្គមស៊ីវិលមានក្តីសង្ឃឹមខ្ពស់ថាដំណើរទស្សនកិច្ចរបស់ទីប្រឹក្សាក្រសួងការបរទេសអាមេរិកលោក Derek Chollet នឹងអាចជួយឲ្យកម្ពុជាដើរទៅរកផ្លូវប្រជាធិបតេយ្យនិងការគោរពសិទ្ធិមនុស្សឡើងវិញ
នាយករងទទួលបន្ទុកផ្នែកសិទ្ធិមនុស្សអង្គការលីកាដូលោកអមសំអាតថ្លែងប្រាប់វិទ្យុអាស៊ីសេរីនៅថ្ងៃទី12ខែធ្នូថាស្ថានភាពសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាបានធ្លាក់ចុះជាបន្តបន្ទាប់ដោយសារតែការធ្វើទុកបុកម្នេញលើសកម្មជនសិទ្ធិមនុស្សសកម្មជនសង្គមបរិស្ថានធនធានធម្មជាតិនយោបាយនិងសកម្មជនផ្សេងទៀតដែលមាននឹងការផ្ទុយពីរដ្ឋាភិបាលលោកមើលឃើញថាកន្លងមកមន្ត្រីជាន់ខ្ពស់អាមេរិកដែលមកទស្សនកិច្ចនៅកម្ពុជាតែងតែយកចិត្តទុកដាក់និងផ្ដោតលើបញ្ហាទាំងអស់នេះលោកជឿថាក្រោយវត្តមានរបស់មន្ត្រីជាន់ខ្ពស់នៃក្រសួងការបរទេសអាមេរិកជាមួយនឹងភាគីពាក់ព័ន្ធនឹងអាចបន្ធូរបន្ថយភាពតានតឹងរវាងអាមេរិកនិងកម្ពុជាជាពិសេសការរដ្ឋបတ်លើសិទ្ធិសេរីភាពប្រជាពលរដ្ឋនិងសិទ្ធិនយោបាយជាដើមនោះនៅក្នុងកលក្ខណៈទី1យើងឃើញថាភាពតានតឹងរវាងកម្ពុជានិងសហរដ្ឋអាមេរិកតើកំពុងកើតឡើងពេលបច្ចុប្បន្នក៏ជាអាចជាការមួយការជជែកពិភាក្សាគ្នាដើម្បីស្វែងយល់ពីគ្នាទៅវិញទៅមកទៅលើកិច្ចការនេះហើយទី2គឺការជំរុញនិងការលើកកម្ពស់លទ្ធិប្រជាធិបតេយ្យនិងការគោរពសិទ្ធិមនុស្សកម្ពុជាស្រដៀងគ្នានេះដែរប្រធានផ្នែកកម្មវិធីស្រាវជ្រាវនិងតស៊ូមតិនៃសមាគមបណ្ដាយុវជនកម្ពុជា CYN លោកហេងកំហុងលើកឡើងថាបច្ចុប្បន្នអ្នកការពារបរិស្ថាននិងធនធានធម្មជាតិមិនមានសិទ្ធិពេញលេញដើម្បីបំពេញកិច្ចការងាររបស់ខ្លួនស្របតាមច្បាប់នោះទេពីព្រោះពួកគាត់ត្រូវរងការយាយីពីអាជ្ញាធរជាហូហែហើយអ្នកខ្លះត្រូវទទួលរងការចាប់ប្រកាន់តាមប្រព័ន្ធតុលាការនិងចាប់ខ្លួនដាក់ពន្ធនាគារថែមទៀតផងយុវជនរូបនេះសង្កេតឃើញថាសហរដ្ឋអាមេរិកដើរតួនាទីយ៉ាងសំខាន់លើកិច្ចការងារទាំងនេះលោកសង្ឃឹមថាដំណើរទស្សនកិច្ចនេះនឹងជួយរដ្ឋាភិបាលកម្ពុជាគិតគូរឡើងវិញនៅការរដ្ឋបတ်លើអង្គការសមាគមនិងអ្នកការពារបរិស្ថាននៅតាមសមាគមមូលដ្ឋានដោយងាកមករកការគោរពសិទ្ធិមនុស្សនិងលើកទឹកចិត្តឲ្យពួកគាត់ចូលរួមនៅក្នុងកិច្ចការការពារបរិស្ថានតទៅទៀតបាទដំណើរទស្សនកិច្ចពិភាក្សារបស់សហរដ្ឋអាមេរិកមកកាន់ប្រទេសកម្ពុជាខ្ញុំរំពឹងទៅលើរឿងពីរទី1អាចចូលរួមអាចជែកនឹងធ្វើការបើកចំហសិទ្ធិសេរីភាពឡើងវិញនៅក្នុងប្រទេសកម្ពុជាចំពោះការចូលរួមការពារធនធានជាតិសិទ្ធិមនុស្សហើយនឹងការអនុវត្តសិទ្ធិសេរីភាពជាមូលដ្ឋានផ្សេងទៀតទី2ក៏រំពឹងដែរថានឹងមានភាពប្រសើរឡើងរវាងទំនាក់ទំនងកម្ពុជាអាមេរិកយើងឃើញថាមួយរយៈនេះមានការលើកឡើងមួយចំនួនរវាងរដ្ឋនិងរដ្ឋនឹងការដាក់ដំណកម្មឯនឹងបាទជារឿងមួយមិនល្អនោះទេសម្រាប់ខ្ញុំក្នុងនាមជាពលរដ្ឋខ្មែរហើយខ្ញុំរំពឹងថានឹងមានការដោះស្រាយបញ្ហាទាំងអស់នេះហើយធ្វើឲ្យដំណាក់ដំណងមានភាពប្រក្រតីពេញលេញឡើងវិញការលើកឡើងនេះធ្វើឡើងបន្ទាប់ពីទីប្រឹក្សាក្រសួងការបរទេសអាមេរិកលោក Derek Charlotte កាលពីថ្ងៃទី10ខែធ្នូបានជួបជាមួយនឹងអ្នកធ្វើការងារផ្នែកសិទ្ធិមនុស្សប្រជាធិបតេយ្យអ្នកការពារសិទ្ធិការងារនិងអ្នកសារព័ត៌មានឯករាជ្យជាដើមដើម្បីចង់ដឹងអំពីទស្សនៈនឹងបញ្ហាប្រឈមនៃការអនុវត្តសិទ្ធិនិងការងាររបស់ពួកគេនៅក្នុងជំនួបនោះលោកបញ្ជាក់ថាការលើកកម្ពស់ការគោរពសិទ្ធិមនុស្សគឺជាការងារស្នូលនៃគោលនយោបាយការបរទេសរបស់សហរដ្ឋអាមេរិកនៅក្នុងប្រទេសកម្ពុជានិងនៅជុំវិញពិភពលោកជាមួយគ្នានេះលោក Derek Charlotte បានយកចិត្តទុកដាក់ជាខ្លាំងអំពីបញ្ហាបរិស្ថាននិងធនធានទឹកនៅកម្ពុជាហើយលោកមានប្រសាសន៍ថាសហរដ្ឋអាមេរិកគឺជាដៃគូជាប់លាប់នៅក្នុងតំបន់ដែលបានផ្ដល់ការគាំទ្រដល់ការគ្រប់គ្រងធនធានធម្មជាតិនិងទឹកនេះលោក Derek Charlotte ក៏បានឲ្យដឹងលើបណ្ដាញសង្គម Twitter របស់លោកកាលពីថ្ងៃទី11ខែធ្នូថាក្នុងជំនួបជាមួយនឹងក្រុមអ្នកសារព័ត៌មានពួកគេបានសាកសួរលោកអំពីវិបត្តិនៅក្នុងប្រទេសមីយ៉ាន់ម៉ាឬក៏ភូមាហើយនឹងទួលនីតិអ្វីខ្លះដែលអាស៊ានអាចធ្វើបានដើម្បីដោះស្រាយរឿងនេះទន្ទឹមនឹងនេះលោកគូបញ្ជាក់ថាសារព័ត៌មានសេរីនិងឯករាជ្យដើរតួនាទីសំខាន់សម្រាប់ភាពជោគជ័យនៃការរីកចម្រើននៃលទ្ធិប្រជាធិបតេយ្យទីភ្នាក់ងារសារព័ត៌មានអាមេរិក AP បានរាយការណ៍កាលពីថ្ងៃទី10ខែធ្នូថានៅក្នុងដំណើរទស្សនកិច្ចនោះទីប្រឹក្សាក្រសួងការបរទេសអាមេរិកក៏បានលើកឡើងសារជាថ្មីអំពីកង្វល់របស់អាមេរិកជំវិញការពាក់ព័ន្ធរបស់ចិនក្នុងគម្រោងអភិវឌ្ឍកំពង់ផែកងទ័ពជើងទឹករៀមនៅឯខេត្តបសៃអនុលោកគូបញ្ជាក់ថាសហរដ្ឋអាមេរិកចង់ឃើញកម្ពុជាបង្ហាញពីដំណាលភាពចេតនាពិតប្រាកដនិងវិសាលភាពនៅក្នុងទំនាក់ទំនងជាមួយចិននៅក្នុងរឿងនេះព្រមទាំងថាតើចិនកំពុងតែធ្វើអ្វីខ្លះនៅឯកំពង់ផែកងទ័ពជើងទឹករៀមនោះក្រសួងការបរទេសកម្ពុជាពុំបានលើកឡើងអំពីចំណុចទាំងនេះនោះទេសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងការបរទេសកម្ពុជាកាលពីថ្ងៃទី11ខែធ្នូថាទីប្រឹក្សាក្រសួងការបរទេសសហរដ្ឋអាមេរិកលោក Derek Charlotte បានអះអាងថាអាស៊ានគឺជាចំណុចស្នូលសម្រាប់គោលនយោបាយការបរទេសរបស់សហរដ្ឋអាមេរិកនៅតំបន់ Indo-Pacific សេចក្តីប្រកាសព័ត៌មានដដែលថាជំនួបរវាងភាគីទាំងពីរបានពិភាក្សាគ្នាជាច្រើនជុំវិញអំពីទំនាក់ទំនងជាដៃគូសន្តិភាពអាស៊ាននិងសហរដ្ឋអាមេរិករួមទាំងការឆ្លើយតបនឹងជំងឺ COVID-19 និងការស្ដារសេដ្ឋកិច្ចឡើងវិញក្រោយបញ្ចប់ជំងឺរាតត្បាតជាសកលនេះការបំពេញទស្សនកិច្ចរបស់ទីប្រឹក្សាក្រសួងការបរទេសសហរដ្ឋអាមេរិកស្របពេលដែលប្រទេសមហាអំណាចមួយនេះ
បានដាក់ទណ្ឌកម្មជាបន្តបន្ទាប់លើរដ្ឋាភិបាលកម្ពុជានិងមន្ត្រីយោធាជាន់ខ្ពស់កម្ពុជាហើយនៅចុងក្រោយអាមេរិកបានបន្ថែមទណ្ឌកម្មថ្មីមួយទៀតគឺការដាក់ទណ្ឌកម្មរដ្ឋបတ်អាវុធនិងសម្ភារៈយោធាមកឲ្យកម្ពុជាវត្តជាអាស៊ីសេរីមិនទាន់អាចតតងប្រធានអង្គភាពអ្នកណែនាំពីរដ្ឋាភិបាលលោកផៃស៊ីផាននិងអ្នកណែនាំពីក្រសួងការបរទេសលោកកុយគួងដើម្បីបញ្ជាក់បន្ថែមជុំវិញរឿងនេះបានទេនៅថ្ងៃទី12ខែធ្នូដោយទូរស័ព្ទចូលតែពុំមានអ្នកទទួលសហគមន៍ជាតិនិងអន្តរជាតិបានវិតម្លៃអំពីការធ្លាក់ចុះដុនដាបនៃការគោរពសិទ្ធិមនុស្សនៅកម្ពុជាទន្ទឹមនឹងការកំទេចដៃគូប្រជែងធំរបស់ខ្លួននេះរដ្ឋាភិបាលលោកហ៊ុនសែនក៏បានវាយបង្ក្រាបអត់ស្រាក់ស្រានទៅលើក្រុមអង្គការសង្គមស៊ីវិលសហជីពនិងស្ថាប័នព័ត៌មានឯករាជ្យផងដែរជាពិសេសការរឹតបន្តឹងសិទ្ធិសេរីភាពជាមូលដ្ឋានរបស់ប្រជាពលរដ្ឋទាំងនៅក្នុងសង្គមនិងនៅលើប្រព័ន្ធអ៊ីនធឺណិតកាលពីខែមិថុនាអនុរដ្ឋមន្ត្រីការបរទេសអាមេរិកអ្នកស្រី Wendy Sherman បានមកបំពេញទស្សនកិច្ចនៅកម្ពុជាដោយបញ្ជាក់ប្រាប់រដ្ឋាភិបាលឯកបកលោកហ៊ុនសែនអំពីសារៈសំខាន់នៃសិទ្ធិមនុស្សនិងកិច្ចការពីសេរីភាពជាមូលដ្ឋានដែលជាគ្រឹះនៃដំណាក់ទំនងទ្វេភាគីរវាងប្រទេសទាំងពីរអ្នកស្រីបានជំរុញរដ្ឋាភិបាលកម្ពុជាគោរពតាមការបដិញ្ញាចិត្តថ្នាក់ជាតិនិងអន្តរជាតិអំពីការគោរពសិទ្ធិមនុស្សហើយធានាឲ្យបានផងដែរនៅកិច្ចគាំពារដល់សិទ្ធិកម្មករនិងនិយោជិតជាងនេះទៅទៀតអ្នកស្រីបានអំពាវនាវដល់អាជ្ញាធរកម្ពុជាឲ្យទម្លាក់ចោលរាល់បទចោទប្រកាន់ដែលមានចរិតនយោបាយលើអ្នកនយោបាយប្រឆាំងអ្នកសារព័ត៌មាននិងសកម្មជនជាបន្ទាន់ម្យ៉ាងវិញទៀតអ្នកស្រីជំរុញឲ្យរដ្ឋាភិបាលបើកលំហនយោបាយនិងសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋឡើងវិញនៅមុនការបោះឆ្នោតឃុំសង្កាត់ឆ្នាំ2022និងការបោះឆ្នោតតំណាងរាស្ត្រឆ្នាំ2023ខាងមុខព្រមទាំងធ្វើយ៉ាងណារក្សាអព្យាក្រឹតភាពនៅក្នុងគោលនយោបាយការបរទេសរបស់ខ្លួនខ្ញុំបាទមូណារ៉េតវត្តឈូអាស៊ីសេរីប្រធានីវ៉ាស៊ីនតោនចលនានាងកញ្ញាប្រិយមិត្តជាទីមេត្រីចក្រណប្រឆាំងអង្គការសិទ្ធិមនុស្សជាតិនិងអន្តរជាតិអ្នកតាមដានស្ថានភាពនយោបាយរិះគន់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនថាកំពុងតែដើរផ្លូវខុសនៅក្នុងការដោះស្រាយវិបត្តិនៅមីយ៉ាន់ម៉ាឬភូមានិងកំពុងនាំភាពប្រេះឆាទៅដល់សហគមន៍ប្រជាជាតិអាស៊ីអាគ្នេយ៍ហៅកាត់ថាអាស៊ានប៉ុន្តែតំណាងគណៈបកកណ្ដាលអំណាចថ្លែងការពីថាសេចក្តីសម្រេចចិត្តរបស់ប្រមុខរដ្ឋាភិបាលនេះគឺធ្វើឡើងដោយត្រឹមត្រូវចា៎លោកនាយនឹងបានស្ដាប់សេចក្តីរាយការណ៍នេះពីស្ដាននៅក្នុងការផ្សាយរបស់យើងនៅពេលបន្តិចទៀតនេះជាមន្ត្រីគន់គូគណៈបកប្រឆាំងនៅអ្នកតាមដានស្ថានភាពនយោបាយលើកឡើងថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏កំពុងតែប្រើវិធីគម្រាមកំហែងដាក់សម្ពាធនិងលួងលោមមន្ត្រីជាន់ខ្ពស់នៅក្នុងគណៈបកប្រជាជនកម្ពុជាឲ្យបោះឆ្នោតគាំទ្របេក្ខភាពកូនប្រុសច្បងរបស់លោកធ្វើជានាយករដ្ឋមន្ត្រីជាការលើកឡើងនេះបន្ទាប់ពីក្រុមសមាជិកគណៈកម្មាធិការកណ្ដាលរបស់គណៈបកនិងមន្ត្រីជំនិតរបស់លោកហ៊ុនម៉ាណែតបានចេញញត្តិគាំទ្រដូចគ្នានិងប្រកាសថាពួកគេនឹងថតសញ្ញាឆ្នោតដែលបោះឆ្នោតគាំទ្រលោកហ៊ុនម៉ាណែតនៅថ្ងៃសន្និបាតរបស់គណៈកម្មាធិការកណ្ដាលគណៈបកប្រជាជនកម្ពុជានោះថែមទៀតផងចាសសូមស្ដាប់សេចក្តីរាយការណ៍របស់លោកសេបណ្ឌិតអំពីរឿងនេះមន្ត្រីជាន់ខ្ពស់គណៈបកសង្គ្រោះជាតិនិងអ្នកតាមដានស្ថានភាពនយោបាយជឿថាការបោះឆ្នោតជ្រើសរើសបេក្ខភាពនាយករដ្ឋមន្ត្រីដើម្បីបន្តវេនពីលោកហ៊ុនសែននៅថ្ងៃសន្និបាតគណៈកម្មាធិការកណ្ដាលនៃគណៈបកប្រជាជនកម្ពុជានៅថ្ងៃទី24ខែធ្នូខាងមុខនេះនឹងមិនធ្វើឡើងដោយសម្ងាត់ត្រឹមត្រូវនិងមានលក្ខណៈប្រជាធិបតេយ្យពេញលេញនោះទេអតីតតំណាងរាជគណៈបកសង្គ្រោះជាតិដែលកំពុងរស់នៅសហរដ្ឋអាមេរិកលោកអ៊ុំសំអានថ្លែងថាលោកហ៊ុនសែនកំពុងប្រាទូនាទីជាប្រធានបកនិងជានាយករដ្ឋមន្ត្រីដើម្បីគម្រាមកំហែងដាក់សម្ពាធនិងផ្តល់ផលប្រយោជន៍ឲ្យសមាជិកគណៈកម្មាធិការកណ្ដាលនៃគណបកប្រជាជនកម្ពុជាព្រមទទួលយកលោកហ៊ុនម៉ាណែតជានាយករដ្ឋមន្ត្រីនាពេលអនាគតលោកបញ្ជាក់ថាមូលហេតុដែលលោកហ៊ុនសែនប្រើវិធីបែបនេះព្រោះមន្ត្រីកំពូលជាច្រើនរួមទាំងអនុប្រធានបកនិងជារដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសខេងជាដើមចេញលិខិតបញ្ជាក់យ៉ាងច្បាស់ថាលោកមិនគាំទ្រលោកហ៊ុនម៉ាណែតឲ្យឡើងស្នងតំណែងកំពូលបន្តពីឪពុកនោះទេមកនេះក៏បង្ហាញពីការបែកបាក់នៅក្នុងគណៈបព្វជិជនចំពោះដែលលោកហ៊ុនសែនចង់តែងតាំងលោកហ៊ុនម៉ាណែតជាបេក្ខជននាយករដ្ឋមន្ត្រីនាពេលអនាគតផងដែរខ្ញុំយល់ថាលោកហ៊ុនសែនប្រកាសជាគម្រាមកំហែងទៅលើមន្ត្រីមួយចំនួននៅក្នុងបកឲ្យទទួលយកបេក្ខជនលោកហ៊ុនម៉ាណែតហើយពេលថ្មីៗផងដែរគាត់គម្រាមទាំងពីការទូកសង្គ្រាមបើសិនជាគ្មានការធ្វើឃាតទៅលើគាត់មានថាគាត់គម្រាមទៅលើមន្ត្រីផ្ទៃក្នុងរបស់គាត់ឲ្យទទួលយកបេក្ខជនលោកហ៊ុនម៉ាណែតជានាយករដ្ឋមន្ត្រីបើមិនអញ្ចឹងទេអាចមានសង្គ្រាមមន្ត្រីជាន់ខ្ពស់គណៈបកប្រឆាំងរូបនេះបន្តថាប
ប្រសិនបើការបោះឆ្នោតផ្ទៃក្នុងបកកណ្ដាលអំណាចធ្វើឡើងតាមបែបប្រជាធិបតេយ្យដោយសម្ងាត់និងគ្មានការគម្រាមកំហែងគឺបេក្ខភាពលោកហ៊ុនម៉ាណែតនឹងមិនទទួលបានសម្លេងឆ្នោតគាំទ្រច្រើននោះទេលោកយល់ថាក្រុមមន្ត្រីកម្ពូលកម្ពូលភាគច្រើននៃគណៈបកកណ្ដាលអំណាចក៏មិនចង់ឲ្យលោកហ៊ុនម៉ាណែតបន្តមរតកដឹកនាំបែបផ្ដាច់ការតវងត្រកូលដោយករណីប្រទេសកូរ៉េខាងជើងដែរមន្ត្រីក្នុងគណៈជនគេគ្រប់គ្រងលោកសောខេងច្រើនជាងចង់ឲ្យលោកសောខេងជានាយករដ្ឋមន្ត្រីបន្តពីលោកហ៊ុនសែនច្រើនជាងក៏ប៉ុន្តែលោកហ៊ុនសែនគាត់មិនព្រមក៏ចង់ឲ្យកូនគាត់ជានាយករដ្ឋមន្ត្រីបន្តពីគាត់ព្រោះដើម្បីអីដើម្បីការពារនៅថ្ងៃក្រោយទៅកុំឲ្យមានការកាត់ទោសទៅលើលោកហ៊ុនសែនព្រោះលោកហ៊ុនសែនបាត់ដៃប្រជាឈាមដូច្នេះគាត់អត់ទុកចិត្តសូម្បីតែមន្ត្រីក្នុងបករបស់គាត់ក៏អត់ទុកចិត្តផងដែរជាមួយគ្នានេះអគ្គលេខាធិការសហព័ន្ធនិស្សិតបញ្ញវន្តកម្ពុជាលោកគៀនពន្លកលើកឡើងថាតាមរយៈការប្រកាសរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនជាបន្តបន្ទាប់និងការចេញលិខិតរបស់រដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសောខេងប្រហែលជាផ្ទៃក្នុងគណៈបកកណ្ដាលអំណាចអាចមានការរង្គោះរង្គើខ្លះពាក់ព័ន្ធនឹងពេកភាពលោកហ៊ុនម៉ាណែតជានាយករដ្ឋមន្ត្រីលោកបន្តថាការប្រកាសរៀបចំសន្និបាតគណៈកម្មាធិការកណ្ដាលនៃគណៈបកប្រជាជនកម្ពុជាភ្លាមភ្លាមដើម្បីបោះឆ្នោតជ្រើសរើសពេកភាពនាយករដ្ឋមន្ត្រីបន្តវេនគឺតំណងជាធ្វើឡើងដើម្បីបង្ក្រប់កិច្ចបដោះដែលមជ្ឈដ្ឋានមួយចំនួនជឿថាពុំមានតម្លាភាពនិងប្រជាធិបតេយ្យផ្ទៃក្នុងបកនោះឡើយយើងដឹងហើយថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនជានាយករដ្ឋមន្ត្រីផងហើយជាមនុស្សដែលមានអធិបុលខ្លាំងជាងគេនៅក្នុងគណៈបកប្រជាជនអញ្ចឹងបើគាត់ប្រកាសគាំទ្របេក្ខភាពនាយករដ្ឋមន្ត្រីរូបណាហើយសមាជិកគណៈបកមិនអាចធ្វើការបដិសេធបានទេព្រោះអំណាចទាំងគាត់ទៅហើយអញ្ចឹងយើងអាចទស្សន៍ទាយបានមុនទៅហើយថាបេក្ខភាពនាយករដ្ឋមន្ត្រីនៅក្នុងសន្និបាតថ្ងៃ24ខែធ្នូឆ្នាំ2021នេះមិនមាននរណាក្រៅពីឧត្តមសេនីយ៍ហ៊ុនម៉ាណែតទេដែលជានាយករដ្ឋមន្ត្រីបន្តវេនការបញ្ចេញទស្សនៈបែបនេះគឺបន្ទាប់ពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្រកាសកាលពីថ្ងៃទី9ធ្នូថាគណៈបកប្រជាជនកម្ពុជានឹងរៀបចំធ្វើសន្និបាតគណៈកម្មាធិការកណ្ដាលគណៈបកនៅថ្ងៃទី24ខែធ្នូខាងមុខនេះដើម្បីជ្រើសរើសបេក្ខភាពនាយករដ្ឋមន្ត្រីបន្តវេនពីលោកទន្ទឹមគ្នានេះក្រុមអ្នកដែលទទួលផលប្រយោជន៍ឬក្រុមរណបលោកហ៊ុនសែននិងក្រុមមន្ត្រីក្រាក់ក្រាក់មួយចំនួនក្នុងគណៈបកប្រជាជនកម្ពុជាបានចេញញត្តិដែលមានខ្លឹមសារដូចគ្នាគាំទ្របេក្ខភាពលោកហ៊ុនម៉ាណែតតាមការប្រកាសរបស់លោកហ៊ុនសែនលើពីនេះសមាជិកគណៈកម្មាធិការកណ្ដាលគណបកប្រជាជនកម្ពុជាដែលហែហមលោកហ៊ុនម៉ាណែតនោះបានប្រកាសលើ Facebook ថាពួកគេនឹងថតសម្លេងឆ្នោតគាំទ្រដើម្បីទុកជាប្រវត្តិសាស្ត្រនៃដំណើរជីវិតនយោបាយនៅកម្ពុជាទៀតផងមន្ត្រីជំនិតរបស់លោកហ៊ុនម៉ាណែតទាំងនោះរួមមានរដ្ឋលេខាធិការក្រសួងយុទ្ធភ័ពលោកគឹមសន្តិភាពរដ្ឋលេខាធិការក្រសួងកាងារលោកហេងសួររដ្ឋលេខាធិការក្រសួងទំនាក់ទំនងជាមួយរដ្ឋសភាប្រតិភិនិងអធិការកិច្ចលោកហួតហៈរដ្ឋលេខាធិការក្រសួងការពារជាតិអ្នកស្រីដាំដារីនីនិងអភិបាលរងរាជធានីភ្នំពេញលោកមានច័ន្ទយ៉ាដាជាដើមអ្នកនាំពាក្យគណៈបកកណ្ដាលអំណាចលោកសុកអេសានថ្លែងថាលោកមិនទាន់ដឹងអំពីរបៀបវិរៈនៃកិច្ចប្រជុំគណៈកម្មាធិការកណ្ដាលគណបកនៅថ្ងៃទី24ខែធ្នូនោះទេហើយលោកក៏មិនទាន់អាចបញ្ជាក់អំពីបេក្ខភាពផ្សេងទៀតក្រៅពីលោកហ៊ុនម៉ាណែតឡើយទោះយ៉ាងណាលោកបញ្ជាក់ថាការបោះឆ្នោតជ្រើសរើសបេក្ខភាពនាយករដ្ឋមន្ត្រីនឹងធ្វើឡើងជាការសម្ងាត់ដូច្នេះមិនអាចថតបានទេអានេះគឺថាបោះឆ្នោតជាសម្ងាត់គេមានលីសបញ្ជីរាយនាមបើថាយល់ព្រមអានគេថាយល់ព្រមបើមិនយល់ព្រមគេគូសមិនយល់ព្រមអាហ្នឹងរបៀបបោះឆ្នោតវាចឹងបាទអាហ្នឹងបោះឆ្នោតជាសម្ងាត់ដូចនេះអត់មានការថតទុកឯកសារអីទេបាទជាចៃត្រឹកឆ្នោតទៅឲ្យគូសហើយគេប្រមូលយកវិញហើយដើម្បីរាប់ត្រឹកឆ្នោតហ្នឹងគណៈបកប្រជាជនកម្ពុជាមានសមាជិកគណៈកម្មាធិការកណ្ដាលជិត900នាក់ក្នុងនោះ34នាក់ជាសមាជិកគណៈអចិន្ត្រៃយ៍ដែលជាក្បាលម៉ាស៊ីនដឹកនាំរបស់គណៈបកលោកនាយករដ្ឋមន្ត្រីហ៊ុនសែនជាប្រធានលោកហេងសំរិនជាប្រធានកិត្តិយសលោកសောខេងនិងលោកសាយឈុំជាអនុប្រធានគណៈបករីឯលោកហ៊ុនម៉ាណែតគឺជាសមាជិកគណៈអចិន្ត្រៃយ៍ផងនិងជាប្រធានចលនាយុវជនរបស់គណៈបកផងអ្នកតាមដានស្ថានភាពនយោបាយលោកគៀនពន្លកលើកឡើងថាប្រសិនបើមន្ត្រីជំនិតរបស់លោកហ៊ុនម៉ាណែតពិតជាថតសន្លឹកឆ្នោតដែលបោះគាំទ្រលោកហ៊ុនម៉ាណែតដោយការប្រកាសរបស់ពួកគេមែនបង្ហាញថាការបោះឆ្នោតនោះគ្មានលក្ខណៈសម្ងាត់ត្រឹមត្រូវនិងប្រជាធិបតេយ្យឡើយ
នេះគ្រាន់តែជាយុទ្ធសាស្ត្រនយោបាយដែលគាត់លើកឡើងក្នុងការលើកជើងលោកឧត្តមសេនីយ៍ហ៊ុនម៉ាណែតតែជាពិសេសដើម្បីឲ្យអ្នកដទៃទៀតនឹងធ្វើតាមគាត់ក៏ប៉ុន្តែបើតាមបែបបទនៃអាជីវកម្មតៃនៅក្នុងការបោះឆ្នោតផ្ទៃក្នុងរបស់គណៈបកណាមួយគេមិនធ្វើបែបហ្នឹងទេបាទការបោះឆ្នោតផ្ទៃក៏ទៀតនាយករដ្ឋមន្ត្រីនៅក្នុងគណៈបកណាមួយគឺគេធ្វើការសម្រេចដោយមហាសន្និបាតការបោះឆ្នោតដោយសម្ងាត់បាទមិនមែនឲ្យអ្នកដទៃដឹងឮបែបនេះទេលោកហ៊ុនសែនបានប្រកាសជារឿយៗថាលោកគាំទ្រកូនប្រុសច្បងរបស់លោកជាបេក្ខភាពនាយករដ្ឋមន្ត្រីក្នុងចំណោមបេក្ខភាពផ្សេងទៀតចំណែកលោកសខេងវិញបានចេញលិខិតមួយកាលពីខែទី7ខែធ្នូបញ្ជាក់ចំហរបស់លោកថាការជ្រើសរើសបេក្ខភាពនាយករដ្ឋមន្ត្រីនាពេលអនាគតលោកក៏នឹងគោរពតាមការសម្រេចរបស់គណៈបកប្រជាជនកម្ពុជាលោកសខេងបានបញ្ជាក់ថាលោកគាំទ្របេក្ខភាពលោកហ៊ុនម៉ាណែតដោយមន្ត្រីផ្សេងៗទៀតនោះទេទោះជាយ៉ាងណាអ្នកតាមដានស្ថានភាពនយោបាយលើកឡើងថាលោកហ៊ុនសែនគឺជាបុគ្គលមានអំណាចធំជាងគេទាំងក្នុងជួរបកនិងរដ្ឋាភិបាលដូច្នេះនៅពេលដែលលោកគាំទ្រកូនរបស់លោកបែបនេះលទ្ធផលក៏នឹងចេញមកយ៉ាងនោះដែរព្រោះការបោះឆ្នោតទាំងនៅផ្ទៃក្នុងបកនិងការបោះឆ្នោតជាតិគ្រាន់តែធ្វើឡើងបង្ក្រប់កិច្ចប៉ុណ្ណោះក៏ប៉ុន្តែអ្នកខ្លាំមើលនិងមន្ត្រីគណៈបកប្រឆាំងជឿថាលោកហ៊ុនម៉ាណែតនឹងមិនទទួលបានការពេញចិត្តឬគាំទ្រពីប្រជាពលរដ្ឋនិងប្រទេសដែលនិយមប្រជាធិបតេយ្យនោះទេព្រោះលោកហាក់មានចរិតផ្ដាច់ការដូចឪពុកហើយលោកក៏មិនទាន់មានគុណសម្បត្តិអ្វីធំដុំជូនជាតិនៅឡើយទេខ្ញុំបាទសេកបណ្ឌិតវិទ្យុអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនចាលោកអ្នកនាងកញ្ញាជាទីមេត្រីចាតើយុវជនចំនួនក្រោយមានទស្សនៈយ៉ាងណាចំពោះស្ថានភាពនយោបាយនៅកម្ពុជានៅពេលនេះចានេះខ្ញុំនឹងមានសម្ភាសផ្ទាល់មួយជាមួយនឹងអ្នកវិភាគវ័យក្មេងដែលនឹងចូលមកជជែកលើចំណុចសំខាន់មួយចំនួនដូចជាលទ្ធផលដំណើរទស្សនកិច្ចរបស់ទីប្រឹក្សារដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិកគឺលោក Derek Chollet និងទស្សនៈរបស់យុវជនចំពោះការដាក់បេក្ខភាពលោកហ៊ុនម៉ាណែតធ្វើជានាយករដ្ឋមន្ត្រីជំនួសឲ្យលោកហ៊ុនសែនហើយអ្នកដែលចូលមកជជែកនៅក្នុងកម្មវិធីផ្សាយរបស់យើងនៅយប់នេះចាគឺប្រធានក្រុមអ្នកវិភាគវ័យក្មេងគឺកញ្ញាលីស្រីស្រស់ចាសូមជម្រាបសួរលីស្រីស្រស់ពីចម្ងាយចាចាសូមជម្រាបសួរបងចាស្រីស្រស់ទីប្រឹក្សារបស់រដ្ឋមន្ត្រីការបរទេសអាមេរិកនឹងគាត់ទើបតែបញ្ចប់ទស្សនកិច្ចថ្មីថ្មីនេះទេហើយយើងចង់ជជែកគ្នាមើលថាតើដំណើរទស្សនកិច្ចនេះបានលទ្ធផលអីយ៉ាងម៉េចមានការរំពឹងអីយ៉ាងម៉េចតើគេស្នើឲ្យកម្ពុជានឹងដោះស្រាយបញ្ហាអីចាចំពោះដំណើរទស្សនកិច្ចនេះមានការលើកឡើងនៅចំណុចសំខាន់មួយចំនួនគឺតាក់ទងទៅនឹងស្ថានភាពកម្ពុជាទំនាក់ទំនងជាមួយនឹងអាស៊ានទំនាក់ទំនងជាមួយនឹងចិនទំនាក់ទំនងជាមួយអាមេរិកជាពិសេសគឺការដែលកម្ពុជាឈានមួយជំហាននៅក្នុងការសម្របសម្រួលចង់ឲ្យមានមេដឹកនាំប្រទេសមីយ៉ាន់ម៉ាឬក៏ភូមាហ្នឹងចូលមកធ្វើជាសមាជិកចូលរួមកិច្ចប្រជុំរបស់អាស៊ានហើយមួយទៀតហ្នឹងគឺទំនាក់ទំនងរវាងកម្ពុជានិងចិនចានៅពេលដែលក្រោយពេលដែលសហរដ្ឋអាមេរិកបានដាក់បំរាមមួយថ្មីទៀតនៅពេលថ្មីថ្មីហ្នឹងគឺបំរាមមិនឲ្យលោកអាវុធមកឲ្យកម្ពុជាអីនឹងជាដើមតើចំពោះស្រីស្រស់វិញតើការលើកឡើងពីបញ្ហាបារម្ភអីទាំងអស់នេះហ្នឹងតើស្រីស្រស់យល់ឃើញថាយ៉ាងម៉េចតើវាគឺជាគួរការដែលគួរឲ្យព្រួយបារម្ភជាការដែលធ្វើឲ្យកម្ពុជាមានបញ្ហារវាងទំនាក់ទំនងកម្ពុជានិងអាមេរិកដែរទេចាអរគុណច្រើនសូមជម្រាបសួរដល់ប្រិមិត្តជីវរៃទាំងអស់ខ្ញុំគិតថាវាច្បាស់ហើយចំពោះចំណិតមួយចំនួនដែលទីសិក្សារបស់ក្រសួងការបរទេសរដ្ឋអន្តរជាតិបានបញ្ជាក់តទៅជាមួយនឹងវត្តមានរបស់ចិនតទៅជាមួយនឹងទូនីតិរបស់កម្ពុជាក្នុងនាមជាប្រធានាធិបតីនៅក្នុងឆ្នាំ2022ក៏ដូចជាដំណើរការឬក៏ទស្សនវិស័យរបស់កម្ពុជាក្នុងការដោះស្រាយវិបត្តិនៅភូមិខ្ញុំគិតថានៅក្នុងដំណាក់កាលនៃការមកទស្សនកិច្ចនេះវាគឺជាផែនការរបស់សហរដ្ឋអាមេរិកមួយដែរនៅក្នុងការស្ទាបស្ទុំក៏ដូចជានៅក្នុងការចូលឲ្យជិតកម្ពុជាដើម្បីស្វែងយល់អំពីទស្សនវិស័យក៏ដូចជាគោលការណ៍ឬក៏គោលបំណងនានាជុំវិញបញ្ហាទាំង3ដែលខ្ញុំបានលើកឡើងហ្នឹងហើយខ្ញុំគិតថាទៅលើការស្គីបស្ទុំមួយនេះវាគឺមានសារៈសំខាន់ហើយអ្វីដែលយើងមើលឃើញថាកាន់តែមានសារៈសំខាន់មួយទៀតនោះទៅលើការវិវត្តស្ថានភាពនយោបាយចុងក្រោយរវាងសហរដ្ឋអាមេរិកនិងកម្ពុជាហ្នឹង
តកតងជាមួយនឹងបញ្ហានៃការបញ្ចុះការនប់ការបញ្ជាទិញអាវុធពីសហរដ្ឋអាមេរិកមកកម្ពុជាអញ្ចឹងនេះគឺជាខ្ញុំគិតថាគឺជាតតិភាពមួយដែលសំខាន់ហើយក៏ខ្ញុំឃើញមានការឆ្លើយតបពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលបានបញ្ជាក់ចំហខ្លះដែលជាមួយទៅគឺថាបើសិនជាកម្ពុជាបង្ហាញប្រតិកម្មយ៉ាងហ្នឹងខ្ញុំគិតថាវាអាចធ្វើឲ្យស្ថានភាពនៃដំណាក់ដំណងរបស់សហរដ្ឋអាមេរិកនៅកម្ពុជានៅក្នុងកម្រិតនយោបាយក្តៅក្តៅអញ្ចឹងនឹងមិនមានផលល្អទេជាការឆ្លើយតបនោះខ្ញុំលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានបញ្ជាក់អំពីការប្រមូលអាវុធអីរបស់រដ្ឋអាមេរិកទុកឬក៏អាចឈានទៅដល់ការកំទេចចោលនោះខ្ញុំគិតថានេះគឺជាទស្សនវិជ្ជាមួយបន្ថែមបន្ទុកទៅលើភាពលោកកកទៅលើដំណាក់ដំណងកម្ពុជាស្រុកអាមេរិកចន្លោះមកហើយអានេះគឺជាចំណុចបន្ថែមមួយទៀតនៅពេលដែលកម្ពុជាបានកំទេចអាគារដែលស្រុកអាមេរិកផ្ដល់ឲ្យនៅក្នុងវិស័យកងទ័ពហ្នឹងអញ្ចឹងខ្ញុំគិតថានៅត្រង់ចំណុចនៃការឆ្លើយតបនេះអាចដូចជាមិនវិជ្ជមានប៉ុន្មានទេហើយវាអាចនឹងធ្វើឲ្យស្ថានភាពឬក៏ទំនាក់ទំនងដែលមិនសូវមានភាពត្រូវគ្នានោះអាចនឹងកាន់តែធ្វើឲ្យមានភាពតានតឹងបន្ថែមទៀតហើយនៅត្រង់ចំណុចនេះខ្ញុំគិតថាវាពិបាកនៅក្នុងការធ្វើការងារបរទេសអញ្ចឹងខ្ញុំគិតថាជាការទូតយើងអត់គួរឆ្លើយតបអីភ្លាមហើយការឆ្លើយតបណាមួយដែលវាអាចប៉ះពាល់ឬក៏វាបន្ថែមទម្ងន់ទៅលើភាពមិនសូវត្រូវគ្នាមានដែលមានស្រាប់នោះទេអញ្ចឹងខ្ញុំគិតថាគួរតែមានការប្រុងប្រយ័ត្នចំពោះការឆ្លើយតបនានាជំវិញប្រតិកម្មរបស់មន្ត្រីកម្ពុជាទៅកាន់ពាក្យសម្ដីក៏ដូចជាដំណើរការទស្សនកិច្ចនានារបស់មន្ត្រីចំពោះសហរដ្ឋអាមេរិកមកលើកម្ពុជាហើយខ្ញុំគិតថាចំណុចសំខាន់មួយទៀតដែរតកតងជាមួយនឹងការដោះស្រាយរបស់កម្ពុជាទៅកាន់មីយ៉ាន់ម៉ាកន្លងមកនេះខ្ញុំឃើញមានការចូលទស្សនកិច្ចរបស់រដ្ឋមន្ត្រីក្រសួងការបរទេសដែលកម្ពុជានោះបានហៅពេញមកថាជារដ្ឋមន្ត្រីការបរទេសសភាពមីយ៉ាន់ម៉ាអញ្ចឹងមានន័យថាហាក់ដូចជាមានចេតនាឬក៏ទទួលស្គាល់ដោយជាប់ច្បាប់ទៅលើរដ្ឋាភិបាលយោធារបស់មីយ៉ាន់ម៉ាដែលដឹកនាំដោយលោកមីនអុងឡេងហ្នឹងអញ្ចឹងអានេះគឺជាចំណុចមួយខ្ញុំគិតថាតារាមីនមកចូលទស្សនកិច្ចនេះនេះក៏ជាបញ្ហាសំខាន់ដែលអាចនឹងប្រាប់កម្ពុជាឲ្យមានភាពប្រុងប្រយ័ត្នខ្ពស់នៅក្នុងការបន្តដំណាក់ដំណងទៅនៅក្នុងការចូលខ្លួនធ្វើជាអ្នកដោះស្រាយជំវិញវិបត្តិគុំមាននេះពីព្រោះអ្វីដែលជាបញ្ហាសំខាន់នោះមិនខ្ញុំគិតថាទាំងសហរដ្ឋអាមេរិកហើយជាទស្សនវិជ្ជានៃការដោះស្រាយយើងមិនអាចបដិសេធអំពីវត្តមាននៃអ្នកតំណាងរបស់យោធាគុំមានទេប៉ុន្តែតើការស្គាល់ហើយក៏ដូចជាការចូលខ្លួនទៅហ្នឹងតើយើងការប្រើប្រាស់ពាក្យនៅក្នុងការទូតឬក៏ការទទួលស្គាល់ហ្នឹងកម្រិតណាអញ្ចឹងបើសិនជាយើងប្រើប្រាស់ពាក្យពេចន៍ទៅលើការទទួលស្គាល់ដោយស្របច្បាប់អញ្ចឹងវាចង់មិនចង់សាធារណជនទីនឹងឃើញថាកម្ពុជាបានទទួលស្គាល់ទៅលើរដ្ឋាភិបាលភូមារួចហើយរដ្ឋាភិបាលយោធាភូមារួចហើយអញ្ចឹងចូលរដ្ឋាភិបាល NUG របស់អ្នកស្រីរបស់គេហៅថារដ្ឋាភិបាលបងប្អូនបងប្អូនជាតិរបស់អ្នកចៃអង្គការសង្គមជាតិតើវាយ៉ាងម៉េចអញ្ចឹងអ្វីដែលជាបញ្ហាធំនោះទៅលើទស្សនវិជ្ជានៃជាតិទី2កំពុងតែឆ្លងដល់ការទទួលស្គាល់ហើយបើសិនជាយន្តការរបស់កម្ពុជាក្នុងនាមជាប្រធានអាស៊ានយើងដាក់ទៅវាហាក់ដូចជាមានការទទួលស្គាល់លំអៀងអញ្ចឹងការដោះស្រាយទៅលើនយោបាយការចរចាអាចនឹងធ្វើឲ្យរដ្ឋាភិបាលយោធានៅក្នុងមីយ៉ាន់ម៉ាហ្នឹងមានព្រៀបជាងភាគីម្ខាងទៀតដែលយើងហៅថា NUG របស់រដ្ឋាភិបាលរួមជាតិហ្នឹងអញ្ចឹងអានេះគឺជាចំណុចសំខាន់មួយទៀតដែលខ្ញុំគិតថាសារអន្តរជាតិអាចនឹងជជែកអីរឿងអស់ហ្នឹងហើយអាចផ្ដល់ការយល់ឃើញរបស់សារអន្តរជាតិទៅលើភាពប្រុងប្រយ័ត្នទៅលើការប្រោសប្រាសពាក្យពេចន៍នៅក្នុងការចូលខ្លួនដោះស្រាយហើយបញ្ហាដដែលដែលយើងបានដឹងអំពីវត្តមានយោធារបស់ចិនហ្នឹងទៅលើកម្ពុជាដែលអាមេរិកធ្លាប់បានលើកឡើងហ្នឹងគឺជាបញ្ហារដ្ឋសើបមួយដែរហើយខ្ញុំគិតថាទោះបីជាយើងមកដល់ចំណុចនេះយើងមិនដឹងអំពីចំណុចជាក់លាក់ដែរតែអ្វីដែលខ្ញុំមើលឃើញនោះខ្ញុំគិតថា
អាមេរិកអាចនឹងកំណត់ទៅលើយុទ្ធសាស្ត្រជាក់លាក់ណាមួយជាមួយកម្ពុជាប៉ុន្តែអាចទំនងមិនមានការព្រមព្រៀងទៅលើវត្តមានក៏ដូចជាទៅលើការដោះស្រាយទៅលើភាពមិនស៊ីមិនស៊ីចង្វាក់គ្នាកន្លងមកដែលកម្ពុជានិងអាមេរិកជាប់មានហ្នឹងហើយការគឺគណៈទឹកលើកនេះក៏អាចនឹងមិនមានភាពត្រូវត្រូវគ្នាដែរទៅលើដំណើរខ្វះចំពោះដែលអាមេរិកបានធ្វើចំពោះកម្ពុជាទៅលើទិដ្ឋភាពនៃយោធារបស់សហរដ្ឋអាមេរិកនេះចា៎ដូច្នេះកម្ពុជាអាចនឹងមានបញ្ហាមួយទៀតរវាងទំនាក់ទំនងកម្ពុជានិងអាមេរិកនឹងគឺកម្ពុជាឬក៏អាស៊ានជាមួយនឹងប្រទេសមីយ៉ាន់ណាឬក៏ភូមានេះដោយដែលសិស្សបានលើកឡើងជាបញ្ហាប្រឈមថ្មីមួយទៀតនៅពេលដែលកម្ពុជានឹងមានបញ្ហាជាមួយនឹងអាមេរិករួចហើយអំពីរឿងភាពមិនច្បាស់លាស់ពីការសង្ស័យពីមូលដ្ឋានកងទ័ពជើងទឹករៀមដែលអាចថាប្រើប្រាស់ជាមូលដ្ឋានរបស់យោធាចិនអីចឹងទៅតើកម្ពុជាអាចនឹងមានបញ្ហាអ្វីខ្លះទៅទៀតពីព្រោះមានការលើកឡើងប្រមានឲ្យថាកម្ពុជាប្រសិនបើមានកម្ពុជានោះមិនគួរផ្ដល់សម្បត្តិអីទៅដល់រដ្ឋាភិបាលឬក៏មេដឹកនាំរដ្ឋប្រហារយោធាភូមានឹងទេហើយប្រសិនបើមានការដែលដោះស្រាយមិនត្រឹមត្រូវនឹងតើកម្ពុជាអាចនឹងជួបបញ្ហាអ្វីខ្លះអាចថាមានភាពចម្រូងចម្រាសឬក៏ធ្វើឲ្យកម្ពុជានឹងធ្លាក់ដុនដាបអីយ៉ាងម៉េចទេតកតងទៅនឹងស្ថានភាពឬក៏ការចូលរួមទៅដោះស្រាយរឿងភូមិអីនេះចាសស្រីសោះអង្គនៅខ្ញុំគិតថាផលវិបាកពីរបើសិនជាកម្ពុជាមិនមានការប្រុងប្រយ័ត្នទៅលើការដោះស្រាយដែលយើងនិយាយតកតងជាមួយនឹងវិបត្តិនៅភូមិទី1នោះគឺមុខមាត់កម្ពុជានៅក្នុងនាមជាប្រធានាធិបតីទៅលើការដោះស្រាយបញ្ហាទី2នោះគឺពលរដ្ឋមីយ៉ាន់ម៉ាខ្លួនឯងពលរដ្ឋមីយ៉ាន់ម៉ានៅក្នុងប្រទេសហ្នឹងទី1គឺតកតងមុខមាត់កម្ពុជាខ្ញុំគិតថានៅក្នុងការដោះស្រាយជំនួសការទូតសំដៅនៅក្នុងការដោះស្រាយកម្រិតប្រទេសនិងប្រទេសកម្ពុជាអាចមានទូនាទីគំតែជាអ្នកសម្របសម្រួលនៅក្នុងនាមជាប្រធានាធិបតីហើយបើមិនជាមានការឆ្លោះឆ្លួយទៅលើនីតិវិធីខ្លះខ្លះដែលជាបញ្ហារសើបនៅក្នុងការដោះស្រាយហ្នឹងអញ្ចឹងមុខមាត់កម្ពុជានៅក្នុងភាពចាក់ទុំក្នុងនាមជាប្រធានអាស៊ានទៅលើការដោះស្រាយបញ្ហាវិវាទបែបនេះអញ្ចឹងវាអាចនឹងមានប្រសិទ្ធភាពមានប្រសិទ្ធភាពហ្នឹងខ្ញុំចង់និយាយថាអាចនឹងមានភាពត្រូវរើគ្នារវាងភាគីព្រោះអ្វីដែលយើងផ្ដោតសំខាន់ហ្នឹងគឺតកតងជាមួយនឹងភាគីរបស់អ្នកស្រីអង្គការសុជីហើយតកតងជាមួយនឹងភាគីរបស់យោធាមីនអង្គឡាំងហើយបើសិនជានៅក្នុងទូតនាយកកម្ពុជាជាប្រធានអាស៊ានហាក់ដូចជាមានចេតនានៅក្នុងការទទួលស្គាល់ចំហើយចំហបែបហ្នឹងខ្ញុំគិតថាកម្ពុជាអាចនឹងពិបាកនៅក្នុងការដោះស្រាយបញ្ហានេះប្រកបដោយដំណាក់ភាពនឹងភាពត្រឹមត្រូវណាហើយវាអាចនឹងលឿនប៉ុន្តែការដោះស្រាយនោះគឺអាចនឹងមិនគេហៅថាមិនអនុលោមទៅលើគោលការណ៍មួយចំនួននៅក្នុងការដោះស្រាយវិវាទទេបើសិនជាខ្ញុំមិនឃើញថាបើសិនជាមានការទទួលស្គាល់រឿងចំហបែបហ្នឹងបើយើងមើលពីក្រៅទៅយោធាអាចនឹងមានសង្ឃឹមឬក៏មានដែលយើងហៅថាមានលទ្ធភាពឬក៏មានអំណាចជាងទៅលើភាគីម្ខាងទៀតទាំងនៅពេលដោះស្រាយចំនួននៅពេលដែលដោះស្រាយចំនួនទីគី1ហាក់ដូចជាមានអំណាចឬក៏មានព្រៀតជាងទីគីម្ខាងទៀតអញ្ចឹងនេះគឺជារឿងមួយដែលពិបាកដែលធ្វើឲ្យភាគី1ទៀតហ្នឹងអាចនឹងមិនទទួលបាននៅអ្វីដែលខ្លួនចង់បានអញ្ចឹងអាកន្លែងហ្នឹងឯងដែលអាចនឹងមិនមានភាពទៅលើគ្នាប៉ុន្តែបញ្ហាអាចនឹងលឿនប៉ុន្តែមិនអាចគោរពទៅលើគោលការណ៍ខ្លះខ្លះតកតងជាមួយនឹងដើមចំឬក៏រឿងរ៉ាវនៃចំនួននឹងទេអាហ្នឹងគឺទីមួយចឹងបើមិនយើងមិនមានការប្រុងប្រយ័ត្នយើងមានការដោះស្រាយមិនប៉ុន្តែចុងក្រោយភាគីនៃចំនួនហ្នឹងមិនមានការព្រមព្រៀងអាហ្នឹងគឺជាមុខមាត់កម្ពុជាហើយមួយទៀតតកតងជាមួយនឹងមុខមាត់ហ្នឹងដែរខ្ញុំគិតថាវាក៏បង្ហាញអំពីភាពចាស់ទុំហើយនឹងយុទ្ធសាស្ត្រមានន័យថាតើកម្ពុជាជាការទូតកម្ពុជានឹងមានយុទ្ធសាស្ត្រខ្លាំងកម្រិតណានៅក្នុងការដោះស្រាយទៅលើបញ្ហានេះទៅលើទស្សនវិជ្ជាខ្លះបញ្ហាមួយចំនួនវាមិនអាចដោះស្រាយទេប៉ុន្តែវិធានការដែលប្រើហ្នឹងតើយើងមានភាពចាស់ទុំកម្រិតណានៅក្នុងការចូលខ្លួនទៅដោះស្រាយបញ្ហាទាំងអស់នេះប៉ុន្តែដូចដែលបានបញ្ជាក់នៅក្នុងការសម្ភាសន៍របស់ទីប្រឹក្សាក្រសួងការបរទេសសហរដ្ឋអាមេរិកចឹង
ហាក់ដូចជាកម្ពុជាបានបង្ហាញចំហររឹងមាំនៅក្នុងការចូលខ្លួនជួយដោះស្រាយទៅលើវិបត្តិភូមិហើយនេះក៏ជាសញ្ញាណមួយដែលបង្ហាញពីការតាំងចិត្តដែរប៉ុន្តែបើសិនជាយើងមិនមានភាពប្រុងប្រយ័ត្នច្រើនទៅលើយុទ្ធសាស្ត្រការទូតកម្ពុជាអាចនឹងទទួលរងនៅការមើលពីក្រៅជាពិសេសនៅក្នុងនាមជាយើងទាំងមូលហ្នឹងថាមិនមានយន្តការឬក៏ភាពចាក់ទុំនៅក្នុងការដោះស្រាយហ្នឹងអាចនឹងមានកម្រិតអញ្ចឹងនេះគឺជាចំណុចមួយសំខាន់ហើយចំណុចទាំងអស់នេះគឺវាតាក់ទងជាមួយទៅនឹងការបន្តការទូតជាមួយនឹងបណ្ដាប្រទេសផ្សេងៗបើមិនជាគេមើលឃើញកម្ពុជាមានយុទ្ធសាស្ត្រឬក៏ផែនការល្អនៅក្នុងការចូលខ្លួនទៅដោះស្រាយខ្ញុំគិតថាកម្ពុជាអាចនឹងមានការគ្រប់គ្រងពីបណ្ដាប្រទេសមួយចំនួននៅក្នុងការជួយគ្រប់គ្រងជាធនធានដូចជាធនធានឧទាហរណ៍ធនធានមនុស្សឬក៏ធនធានសម្ភារៈណាមួយដែលកម្ពុជាក្នុងនាមជាអ្នកសម្របសម្រួលនឹងត្រូវការគេអាចនឹងផ្ដល់ជូនបើមិនជាកម្ពុជាមានផែនការច្បាស់លាស់ហើយប្រកបដោយការទទួលខុសត្រូវក៏ដូចជាអនុលោមទៅតាមគោលការណ៍នៃការទូតរវាងប្រទេសនិងប្រទេសនឹងអាហ្នឹងគឺជាចំណុចសំខាន់ដែលយើងទទួលបានហើយបើមិនជាយើងមិនមានផែនការច្បាស់លាស់នៅក្នុងការដោះស្រាយក៏ដូចជាមិនមានគេហៅថាយុទ្ធសាស្ត្រគ្រប់គ្រងទៅលើការដាក់ចេញនៅក្នុងការដោះស្រាយបញ្ហាទេខ្ញុំគិតថាប្រទេសផ្សេងៗក្រៅពីអាស៊ានឬក៏សមាជិកអាស៊ានខ្លួនឯងនឹងអាចនឹងមិនមានការទុកចិត្តហើយបើសិនជាការដោះស្រាយជម្លោះនោះត្រូវការជំនួយខ្ញុំគិតថាការផ្ដោតឬក៏ការសហការអាចនៅមានកម្រិតទេបើសិនជាយើងអត់មានផែនការឬក៏យុទ្ធសាស្ត្រច្បាស់លាស់នៅក្នុងការដោះស្រាយអញ្ចឹងអាហ្នឹងគឺជាតកតងជំនួយនឹងរូបភាពរបស់កម្ពុជាក្នុងទន្ទីជាអ្នកសម្របសម្រួលឬក៏ដោះស្រាយបញ្ហាភូមិក្នុងនាមជាប្រធានជាឆ្នាំ2022ចំណុចទី2នោះគឺតកតងជាមួយនឹងពលរដ្ឋភូមិដែលចំបានលើកនឹងអញ្ចឹងដឹងហើយថានៅក្នុងការបោះឆ្នោតកន្លងមកការធ្វើបាតុកម្មជាច្រើនខែបានកើតឡើងហើយក៏មានមនុស្សជាច្រើនអ្នកដែលត្រូវបានចាប់ខ្លួនត្រូវបានសម្លាប់អីចឹងទៅនៅក្នុងការធ្វើបាតុកម្មអញ្ចឹងអានេះគឺជាការឆ្លើយតបនៅក្នុងការទាមទារចំពោះយុទ្ធធរដែលពលរដ្ឋជំនួយបានជួបប្រទេសអញ្ចឹងហើយអាកន្លែងហ្នឹងបើសិនជាមានការលំអៀងឧទាហរណ៍ថាមានការលំអៀងទៅលើការទូតរវាងភាគី2ដែលពលរដ្ឋភូមិនឹងកំពុងតែទទួលឲ្យសហគមន៍អន្តរជាតិនឹងទទួលស្គាល់រដ្ឋាភិបាលបង្រួបបង្រួមជាតិដែលយើងហៅកាត់ជាភាសាអង់គ្លេសថា NUG ហ្នឹងគឺគេកំពុងតែទទួលឲ្យមានការទទួលស្គាល់រដ្ឋាភិបាលនឹងជារដ្ឋាភិបាលត្រង់ច្បាប់ប៉ុន្តែកម្ពុជាបែរជាទទួលហាក់ដូចជាប្រើប្រាស់ការទូតនឹងទទួលស្គាល់រដ្ឋាភិបាលយោធានៅក្នុងនាមជារដ្ឋាភិបាលរបស់ប្រទេសមីយ៉ាន់ម៉ាសហព័ន្ធមីយ៉ាន់ម៉ាទៅវិញអញ្ចឹងអាហ្នឹងគឺជាចំណុចសំខាន់មួយដែរថាបើមានការដោះស្រាយលំអៀងឬក៏មិនត្រឹមត្រូវវាអាចធ្វើឲ្យពលរដ្ឋភូមិនឹងនៅតែជួបបញ្ហាឬក៏ទទួលរងនៅភាពបុកធ្វើទុកបុកម្នេញពីសំណាក់ពីសំណាក់រដ្ឋាភិបាលភូមិព្រោះបច្ចុប្បន្នទោះបីជាយើងឃើញមានរឿងមានការស្ងាត់ប៉ុន្តែហង្សានៅតែកើតមានបន្តបន្តពីព្រោះនៅក្នុងប្រទេសភូមិមួយចំនួនហ្នឹងគឺมันមានបណ្ដាញអ៊ីនធឺណិតទេចឹងហើយបានมันមានការសកស្រាយខ្លះខ្លះចំពោះហេតុការណ៍ដែលកើតឡើងពិសេសហ្នឹងគឺការទម្លាក់គ្រាប់បែកទៅលើក្រុមជនជាតិភាគតិចអីជាដើមហ្នឹងអញ្ចឹងអាហ្នឹងគឺជាចំណុចសំខាន់ថាបើមិននៅក្នុងការដោះស្រាយនេះយុទ្ធសាស្ត្រមានទៀតជាងហើយទទួលបានការទទួលស្គាល់ពីកម្ពុជាខ្លាំងខ្លាឬក៏ចំមុខចំមាត់បែបហ្នឹងវាអាចនឹងធ្វើឲ្យរដ្ឋាភិបាលភូមិហ្នឹងកាន់តែមានព្រៀបនៅក្នុងការដោះស្រាយហើយពេលនោះហើយដែលពលរដ្ឋភូមិនៅតែបន្តនៅក្នុងការរងទុក្ខឬក៏ការធ្វើទុក្ខមិនធ្វើការធ្វើទុក្ខបុកម្នេញទៅលើពលរដ្ឋមីយ៉ាន់ម៉ាហ្នឹងអញ្ចឹងអាហ្នឹងគឺជាចំណុចមួយថាបើសិនជាយើងមិនការដោះស្រាយមិនត្រឹមត្រូវឬក៏មិនកលំអៀងពលរដ្ឋមីយ៉ាន់ម៉ាដែលជាអ្នករងទុក្ខខ្លាំងជាងគេពីព្រោះយើងដឹងហើយថារបបសឹកហ្នឹងគឺបានសម្លាប់ពលរដ្ឋខ្លួនឯងហើយក៏បានចាប់ពលរដ្ឋខ្លួនឯងហើយធ្វើជារំលោភកម្មពលរដ្ឋខ្លួនឯងទៀតចាស្រីស្រស់សុំគ្លីមួយទេពីទស្សនៈរបស់យុវជននៅក្នុងពេលដែលកម្មលោកយមត្រៃហ៊ុនសែននឹងបានប្រកាសដាក់បេក្ខភាពកូនប្រុសច្បងរបស់លោកដើម្បីចូលរួមការបោះឆ្នោតធ្វើជានាយករដ្ឋមន្ត្រីបន្តពីរូបលោកតើជាយុវជនមួយរូបជាអ្នកវិភាគនឹងផងតើយល់ឃើញយ៉ាងម៉េចចំពោះរឿងនេះចាខ្ញុំយល់ថាការបន្តតំណែងពីអ្នកចំនួនកាន់ទៅកាន់
អ្នកចំនួនមុនវាគឺជារឿងត្រឹមត្រូវប៉ុន្តែអ្វីដែលជាបញ្ហាកង្វល់របស់ខ្ញុំនោះគឺរបៀបនៃការពេលដំណាយនឹងខ្ញុំចង់លើកឡើងអញ្ចឹងគឺរបៀបពេលដំណាយដូចជាការប្រកាសជាសាធារណៈអីហ្នឹងខ្ញុំគិតថាវាជារបៀបមួយដែលយើងមើលឃើញទៅលើការប្រកាសគ្រប់គ្រងមានការគ្រប់គ្រងទៅលើបាយកភិតប៉ុន្តែជាទឹកការសម្រេចហ្នឹងគឺចេញពីមហាសន្និបាតរបស់បកទេប៉ុន្តែហាក់ដូចជាមានការប្រកាសមុនអញ្ចឹងការធ្វើអញ្ចឹងអាចនឹងធ្វើឲ្យសមាជិកផ្សេងដែលមានបាយកភិតនាយករដ្ឋមន្ត្រីក្នុងចិត្តហ្នឹងក៏មិនហ៊ាននៅក្នុងការបោះឆ្នោតទៅទូស្គាល់អ្នកផ្សេងក្រៅពីលោកហ៊ុនម៉ាណែតដែរអញ្ចឹងអាហ្នឹងគឺជាចំណុចទី1ហើយខ្ញុំគិតថាការបង្ហាញអញ្ចឹងក៏វាបង្ហាញអំពីគេហៅថាភាពដែលមិនជាសត្វតៃនៅក្នុងបកដែរព្រោះកន្លងមកហ្នឹងយើងបានឃើញការសន្យាខ្លះថានឹងមានការបង្ហោះទៅលុបឆ្នោតគាំទ្រលោកហ៊ុនម៉ាណែតជាសាធារណៈខ្ញុំគិតថាការលើកឡើងអញ្ចឹងគឺមិនមែនជាការទំទៅទេហើយក៏មិនមែនជាការអនុវត្តប្រជាធិបតេយ្យនៅក្នុងបកក្នុងបកប្រជាជនកម្ពុជាផងដែរអញ្ចឹងអានឹងគឺជាចំណុចសំខាន់ទៅលើតម្លាភាពហើយនឹងប្រជាធិបតេយ្យនៅក្នុងបកចំណុចទី2ខ្ញុំគិតថាការលើកហ៊ុនម៉ាណែតវាគឺជាចំណុចមួយដែលអ្នកជំនាន់ក្រោយត្រូវបន្តតំណែងប៉ុន្តែបើយើងមើលអំពីតំណែងរបស់លោកហ៊ុនម៉ាណែតគឺមានជាគេដែលយើងហៅថាឧត្តមសេនីយ៍មានន័យថាមានទួនាទីជាន់ខ្ពស់នៅក្នុងកងយុទ្ធពលខេមរភូមិន្ទប៉ុន្តែបើយើងមើលនៅក្នុងប្រព័ន្ធប្រទេសដែលប្រជាធិបតេយ្យមួយចំនួនការដែលប្រកាសបាយកភិបឬក៏ការចូលនៅក្នុងវិស័យនយោបាយហ្នឹងគឺគេមិនមែនចាប់ផ្ដើមអំពីខាងជួរកងទ័ពទេគឺគេចាប់ផ្ដើមអំពីការធ្វើកិច្ចការងាររដ្ឋបាលឬក៏ចូលរួមប្រឡូកនៅក្នុងកិច្ចការងារនយោបាយដល់តួប៉ុន្តែនៅកម្ពុជាអនាគតក៏ដូចជាអ្នកបន្តវេនក្នុងនាមជានាយករដ្ឋមន្ត្រីហ្នឹងគឺតសពថ្ងៃកំពុងតែមានទួនាទីនៅក្នុងជួរកងទ័ពហើយទាំងនៅក្នុងគេហៅថាលក្ខន្តិកៈស្ដីពីយោធាហ្នឹងក៏បានបញ្ជាក់ដែរដែលខ្ញុំមិនចាំមេត្រាទេតទៅជាមួយហ្នឹងការប្រកាសអំពីជំហរសាធារណៈទៅលើការគ្រប់គ្រងរបស់យោធិនហ្នឹងគឺមិនអនុញ្ញាតទេហើយយើងសាកសម័យមើលទោះបីជានៅក្នុងលក្ខន្តិកៈមិនបានបញ្ជាក់អំពីទួនាទីអីមែនប៉ុន្តែបើសិនជាការប្រកាសជំហរសាធារណៈមិនអនុញ្ញាតហើយយើងទោះតែការបង្ហាញជំហរសាធារណៈរបស់មន្ត្រីយោធាជាន់ខ្ពស់មួយចំនួនជាពិសេសហ្នឹងគឺគណៈគណៈបតិជនហ្នឹងតើតើច្បាប់អាចអនុញ្ញាតបានអត់ហ្នឹងគឺជាចំណុចមួយសំខាន់ដែលខ្ញុំគិតថាមើលឃើញថាការបន្តវេននេះវាអាចនឹងជាការប្រើប្រាស់អាចនឹងឈានដល់ការប្រើប្រាស់យកគណៈបអីហ្នឹងគឺជាឧបករណ៍នៅក្នុងការចាប់ពីអំណាចរបស់ខ្លួនពីព្រោះថាបើមិនជាការបន្តតំណែងដ៏ត្រឹមត្រូវមួយនោះគឺគួរតែលោកនាយករដ្ឋមន្ត្រីហ៊ុនសែនគួរតែផ្ដាច់អំពីទូរនីតិរបស់លោកហ៊ុនម៉ាណែតនៅក្នុងជួរកងទ័ពទៅដើម្បីកុំឲ្យមានការប្រើប្រាស់កងយោធានៅក្នុងការរក្សាអំណាចរបស់ខ្លួនដើម្បីធ្វើជារាជរដ្ឋមន្ត្រីឬក៏ធ្វើជាមន្ត្រីជាន់ខ្ពស់ណាមួយនៅក្នុងជួររដ្ឋាភិបាលចឹងខ្ញុំមិនប្រឆាំងឬក៏មិនបដិសេធចំពោះការប្រកាសនេះទេប៉ុន្តែអ្វីដែលខ្ញុំមើលឃើញថាការប្រកាសដែលផ្ទៃអំណាចឬក៏ប្រកាសអ្នកបន្តវេនប្រកបដោយគោលការណ៍ប្រជាធិបតេយ្យនោះក៏គួរតែយកចេញអំពីទួលនីតិមួយចំនួនដែលនៅក្នុងកងទ័ពជាពិសេសហ្នឹងគឺកងទ័ពខាងដាក់ពលមិនហ្នឹងព្រោះវាអាចនឹងប៉ះពាល់ទៅដល់ដំណើរការប្រជាធិបតេយ្យនៅក្នុងប្រទេសកម្ពុជាផងដែរចា៎អរគុណច្រើនស្រីស្រស់ចាដែលបានឆ្លៀតពេលផ្ដល់ការសម្ភាសន៍នៅយុគនេះការពិតយើងមានរឿងច្រើនណាស់ដែលត្រូវជជែកប៉ុន្តែយើងមានពេលខ្លីចាសូមអរគុណស្រីស្រស់ហើយជំរាបលាត្រឹមប៉ុណ្ណេះចាជូនពរសុខភាពល្អចាសូមអរគុណលោកនាងកញ្ញាជាទីមេត្រីចាលោកនាងក៏អាចស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីចាដំណើរគ្នានឹងការផ្សាយផ្ទាល់តាមបណ្ដាញសង្គម Facebook និង YouTube នេះចាតាមរយៈវិទ្យុរលកធាតុអាកាសខ្លី SW តាមកម្រិតនិងកម្ពស់ដូចតទៅនេះចាប់ពីព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះតាមរយៈរលកធាតុអាកាសខ្លី9390 kHz ស្មើនឹងកម្ពស់32ម៉ែត្រនិង11850 kHz ស្មើនឹងកម្ពស់25ម៉ែត្រចាប់ពីយប់ចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះតាមរយៈរលកធាតុអាកាសខ្លី9390 kHz ស្មើនឹងកម្ពស់25ម៉ែត្រនិង15155 kHz ស្មើនឹងកម្ពស់20ម៉ែត្រ
ចារលោកនៃនាងជាទីមេត្រីចាក់គណៈបកប្រឆាំងអង្គការសិទ្ធិមនុស្សអន្តរជាតិនិងអ្នកតាមដានស្ថានភាពនយោបាយរិះគន់ថាលោកយមត្រីហ៊ុនសែនកំពុងដើរផ្លូវខុសនៅក្នុងការដោះស្រាយវិបត្តិនៅភូមាឬក៏មីយ៉ាន់ម៉ាហើយកំពុងតែនាំភាពប្រេះឆាទៅដល់សមាគមប្រជាជាតិអាស៊ីអាគ្នេយ៍ហើយកាត់ថាអាស៊ានប៉ុន្តែអ្នកតំណាងគណៈបកកណ្ដាលថ្លែងការពីថាសេចក្តីសម្រេចចិត្តរបស់ប្រមុខរដ្ឋាភិបាលនេះជារឿងត្រឹមត្រូវចាសសូមស្ដាប់សេចក្តីរាយការណ៍របស់លោកមួងណារ៉េតអំពីរឿងនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលមានរហស្សនាមថាជាបរិសុទ្ធសង្ហាដើរបញ្ច្រាស់ទិសនោះហាក់កំពុងតែដើរបញ្ច្រាស់គេឯងម្ដងទៀតហើយជុំវិញវិបត្តិនៅប្រទេសភូមាឬមីយ៉ាន់ម៉ានៅក្នុងទួលនីតិជាប្រធានប្រដូវេនអាស៊ានលោកបានបង្ហាញជំហរជាសាធារណៈចង់ឲ្យមានដឹកនាំយោធាផ្ដាច់ការភូមាចូលរួមនៅក្នុងវេទិកានានារបស់អាស៊ាននិងប្រកាសអំពីដំណើរទស្សនកិច្ចទៅកាន់ប្រទេសភូមាតបតាមការអញ្ជើញរបស់មេដឹកនាំរដ្ឋបហាលោកមីនអងឡាំងនៅដើមខែក្រោយនេះប្រធានស្ដីទីគណៈបក្សសង្គ្រោះជាតិលោកសំរងស៊ីមើលឃើញថាលោកហ៊ុនសែនកំពុងតែប្រព្រឹត្តទង្វើខុសឆ្គងយ៉ាងធ្ងន់ធ្ងរខុសឆ្គងនៅត្រង់ថាប្រទេសសមាជិកអាស៊ានជាច្រើនកំពុងតែថ្កោលទោសនិងទាមទារឲ្យរបបយោធាភូមាបញ្ឈប់អំពើហិង្សាលើប្រជាពលរដ្ឋរបស់ខ្លួននិងចរចារកដំណោះស្រាយជាមួយនឹងគណៈបក្សឈ្នះឆ្នោតរបស់អ្នកស្រីអងសានស៊ូជីក៏ប៉ុន្តែលោកហ៊ុនសែនបែរជាបង្ហាញជំហរគាំទ្រនិងផ្ដល់ភាពស្របច្បាប់ដល់របបផ្ដាច់ការនេះទៅវិញគេកំពុងតែកាត់កាល់ពួកជនផ្ដាច់ការនៅភូមាស្រាប់តែហ៊ុនសែនរត់ទៅរកទៅសហការទៅលើកដំកើងពួកជនប្រជាឬភូមិមានមានន័យថាហ៊ុនសែនជាជនប្រជាដោយប្រទេសភូមិមានអញ្ចឹងដោយចោលវាហត់ទៅរកចោលទៅគ្រប់គ្រងចោលគ្នាឯងពួកប្រជាគ្រប់គ្រងចោលគ្នាគេធ្វើឲ្យអ្នកដតីទៀតគេស្រឡាំងកាំងហើយគេនឹងកោតទោសហ៊ុនសែននឹងត្រូវបំណងអញ្ចឹងស្រដៀងគ្នានេះដែរនាយករងទទួលបន្ទុកកិច្ចការតំបន់អាស៊ីនៃអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch លើកឡើងនៅក្នុងសេចក្តីថ្លែងការណ៍កាលពីក្នុងទិវាសិទ្ធិមនុស្ស10ធ្នូថាសកម្មភាពថ្មីៗចុងក្រោយនេះបង្ហាញថាលោកហ៊ុនសែនគឺជាផ្នែកមួយនៃបញ្ហាមិនមែនជាអ្នកត្រួសត្រាយផ្លូវទៅរកដំណោះស្រាយនោះឡើយលោកកាត់សម្គាល់ឃើញថានៅក្នុងរយៈពេលមួយឆ្នាំនេះលោកហ៊ុនសែនបានរេចុះរេឡើងចំពោះវិបត្តិនៅប្រទេសភូមាដោយមិនខ្វល់ថាត្រូវឬខុសនោះទេសំខាន់ឲ្យតែជំហរនោះផ្ដល់ប្រយោជន៍ឲ្យគាត់បានច្រើនបំផុតចំណែកឯប្រជាពលរដ្ឋភូមាឯណោះវិញពួកគេបានចូលទៅបញ្ចេញយោបល់ដូចទឹកបាក់ទំនប់នៅលើទំព័រ Facebook របស់លោកហ៊ុនសែនបន្ទាប់ពីលោកបានទទួលជួបរដ្ឋមន្ត្រីការបរទេសនៃរបបយោធាភូមាកាលពីសប្តាហ៍មុនពលរដ្ឋភូមាទាំងនោះបានថ្កោលទោសលោកហ៊ុនសែនថាកំពុងតែធ្វើរឿងដ៏អាម៉ាស់សម្រាប់ប្រទេសកម្ពុជាដោយគាំទ្ររបបកាប់សម្លាប់និងឈរនៅខាងឃាតករអ្នកខ្លះទៀតបានចាត់ទុកលោកហ៊ុនសែនថាជាជនប្រជាការដូច្នេះទើបលោកគាំទ្រជនប្រជាការដូចគ្នាបរដ្ឋភូមិមួយចំនួនបានទទូចដល់លោកហ៊ុនសែនឲ្យដកខ្លួនចេញពីអក្រកម្មរបស់ពួកយោធាភូមិបើពុំដូច្នោះទេលោកក៏នឹងក្លាយទៅជាសត្រូវរបស់ប្រជាពលរដ្ឋភូមិដូចគ្នាទៅនឹងមេដឹកនាំរដ្ឋបហាយ៉ាងដូច្នេះដែរប្រតិកម្មទាំងអស់នេះកើតមានឡើងក្រោយពីលោកនាយរដ្ឋមន្ត្រីហ៊ុនសែនបានធ្វើនឹងគ្រោងធ្វើសកម្មភាពការទូតមួយចំនួនដែលហាក់ដូចជាទទួលស្គាល់ភាពស្របច្បាប់នៃរបបយោធាភូមិនិងកំពុងតែជួយដល់របបផ្ដាច់ការថ្មីនេះឲ្យមានមុខមាត់ឡើងវិញលើឆាកតំបន់និងអន្តរជាតិលោកបានទទួលជួបរដ្ឋមន្ត្រីការបរទេសនិងជាបេសកជនពិសេសនៃរបបយោធាភូមាលោកវុនណាម៉ងលិនកាលពីថ្ងៃទី6ខែធ្នូនិងបានប្រកាសពីដំណើរទស្សនកិច្ចទៅកាន់ប្រទេសភូមានៅថ្ងៃទី7និងទី8ខែមករាខាងមុខនេះលោកហ៊ុនសែនបានថ្លែងការពីដំណើរទស្សនកិច្ចនេះថាជាការទៅរកដំណោះស្រាយវិបត្តិនយោបាយនៅប្រទេសសមាជិកអាស៊ានមួយនេះកំណត់ថាអីថាទៅបើមិនធ្វើការជាមួយម៉ៃអាម៉ាទៅធ្វើការជាមួយពីណាកើតនិយាយច្បាស់គេកំពុងកងកងប្រទេសយើងមិនអាចទៅធ្វើការជាមួយនរណាក្រៅពីទេទេអ្នកខ្លះសំភាយចិត្តអ្នកខ្លះថាទេទៅនឹងដូចទទួលស្គាល់ទទួលស្គាល់មិនទទួលស្គាល់វាត្រូវតែធ្វើការជាមួយគេបានដោះស្រាយបញ្ហាចេញជាងនេះទៅទៀតលោកហ៊ុនសែនថែមទាំងបានចាត់ទុកការប៉ុនប៉ងរបស់លោកក្នុងការទាញរបបយោធាភូមាឲ្យចូលរួមក្នុងវេទិកាអាស៊ានវិញនោះថាជាការជួយសង្គ្រោះអាស៊ានដែលកំពុងតែបែកបាក់គ្នាថែមទៀតផងខ្ញុំសុខចិត្តយកការទទួលខុសត្រូវដើម្បីឲ្យអាស៊ានវិលត្រឡប់មក10កុំឲ្យអាស៊ាននៅ9បើសិនជាកម្ពុជាធ្វើដើម្បីឯកភាពអាស៊ានហើយទៅជាខុសអានោះក៏វាមិនដឹងធ្វើម៉េចអញ្ចឹងបានសង្កេតថាអាស៊ាននាំវាខុសសម្រាប់ធម្មនុញ្ញអាស៊ានពី10មក9ទៅហើយខ្ញុំត្រូវតម្រឹមអាស៊ាន10ឡើងវិញអាស៊ានកុំសង្ស៊ី
ទុយពីការអះអាងនេះមេដឹកនាំគណៈបកប្រឆាំងនិងអ្នកតាមដានស្ថានភាពនយោបាយយល់ថាសកម្មភាពរបស់លោកហ៊ុនសែនកំពុងតែបង្កការប្រឆាំងនៅក្នុងចំណោមប្រទេសសមាជិកអាស៊ានទៅវិញទេប្រធានស្ដីទីគណៈបកសង្គ្រោះជាតិលោកសំរងស៊ីថ្លែងថាបើលោកហ៊ុនសែនចង់គាំទ្ររបបប្រជាយោធាភូមាលោកគួរតែធ្វើនៅក្នុងក្របខ័ណ្ឌផ្ទាល់ខ្លួនមិនមែនយកឈ្មោះប្រធានអាស៊ានទៅប្រាប់បែបនេះនោះទេលោកបន្តថាលោកហ៊ុនសែនកំពុងធ្វើឲ្យអាស៊ានបែកបាក់សមាជិកអាស៊ានមួយចំនួនគេនិយាយថាទៅឆ្វេងហើយហ៊ុនសែនចង់ទៅស្ដាំទៅប្រជាទឹះអញ្ចឹងខ្ញុំថាទង្វើហ៊ុនសែននេះកំពុងតែធ្វើឲ្យសមាគមអាស៊ាននេះមានការប្រេះឆាហើយហ៊ុនសែនទទួលខុសត្រូវធ្ងន់ណាកាលពីចុងខែមេសាក្រុមមេដឹកនាំអាស៊ានបានមូលមតិគ្នាជាឯកច្ឆន្ទលើចំណុចអំពាវនាវចំនួន5ដើម្បីដោះស្រាយវិបត្តិនយោបាយចំពោះមុខនៅក្នុងប្រទេសភូមាចំណុចទាំងនោះរួមមានទី1គឺបញ្ឈប់ជាបន្ទាន់នៅអំពើហិង្សាទី2បង្កើតឲ្យមានកិច្ចសន្ទនាបែបស្ថាបនានៅក្នុងចំណោមភាគីពាក់ព័ន្ធដើម្បីស្វែងរកដំណោះស្រាយដោយសន្តិវិធីសម្រាប់ប្រយោជន៍ប្រជាពលរដ្ឋទី3គឺកិច្ចសម្របសម្រួលដែលត្រូវបានរៀបចំឡើងដោយប្រសិទ្ធរបស់ប្រធានអាស៊ានដោយមានជំនួយពីអគ្គលេខាធិការអាស៊ានទី4ការផ្តល់ជំនួយមនុស្សធម៌ហើយនឹងទី5ដំណើរទស្សនកិច្ចរបស់ប្រសិទ្ធពិសេសនិងគណៈប្រតិភូទៅកាន់ប្រទេសភូមាដើម្បីជួបពិភាក្សាជាមួយគ្រប់ភាគីពាក់ព័ន្ធបើទោះបីជាយ៉ាងនេះក្តីរបបយោធាភូមាមិនបានគោរពនិងអនុវត្តតាមគោលការណ៍ឯកភាពទាំងនេះឲ្យមានប្រសិទ្ធភាពនោះទេយោធាភូមាក្រោមការគ្រប់គ្រងរបស់លោកមីនអងឡាំងបានបន្តបង្ក្រាបដោយហិង្សានិងក្នុងថ្លុកឈាមលើក្រុមប្រជាប្រដ្ឋភូមាដែលទាមទារចង់បានលទ្ធិប្រជាធិបតេយ្យនិងការគ្រប់សិទ្ធិរបស់ពួកគាត់ដែលជាម្ចាស់ឆ្នោតជំនួញរឿងនេះអ្នកស្រាវជ្រាវខាងភូមិសាស្ត្រនយោបាយលោកវ៉ាន់ប៊ូណាថ្លែងថាសហគមន៍អន្តរជាតិនិយមប្រជាធិបតេយ្យនិងសមាជិកអាស៊ានមួយចំនួនមិនទទួលស្គាល់របបយោធាភូមានោះទេហើយដូច្នេះទើបបានជាគេផាត់ភូមាចេញពីវេទិកាអន្តរជាតិនានាលោកយល់ថាបើកម្ពុជាព្យាយាមទាញមេដឹកនាំយោធាភូមាឲ្យចូលមកក្នុងវេទិកានានាវិញនោះក្រុមមេដឹកនាំប្រទេសដទៃអាចមិនពេញចិត្តហើយធ្វើពហិការមិនចូលរួមកិច្ចប្រជុំទាំងឡាយដែលកម្ពុជារៀបចំនោះក៏អាចថាបានទីហោថាបើសិនជាឆ្នាំក្រោយហ្នឹងកម្ពុជាអញ្ជើញមេដឹកនាំយោធាហ្នឹងមកក្នុងតុប្រជុំអាស៊ានវាធ្វើឲ្យភាគីអាស៊ានដៃគូអាស៊ានហ្នឹងមួយចំនួនប្រហែលជាគេនឹងមិនចូលរួមប្រជុំអញ្ចឹងទេវាធ្វើឲ្យចំណាកាអាស៊ាននិងដៃគូរបស់អាស៊ានហ្នឹងវាកាន់តែប្រទាំងប្រទើសគ្នាមែនទែនវត្តជាអាស៊ីស្រីមិនអាចតតងណែនាំពីរដ្ឋាភិបាលលោកផៃស៊ីផាននិងណែនាំពីក្រសួងការបរទេសលោកកុយគួងដើម្បីឆ្លើយតបរឿងនេះបានទេក៏ប៉ុន្តែមន្ត្រីជាន់ខ្ពស់នឹងជាណែនាំពីគណៈបកកណ្ដាលអំណាចលោកសុខអេសានឯណោះលោកខ្លែងការពីរាល់សេចក្តីសម្រេចចិត្តរបស់លោកហ៊ុនសែនជុំវិញវិបត្តិភូមិនេះថាជារឿងត្រឹមត្រូវខ្ញុំឡាយលោកស្ទងកាត់ដំណាក់កាលប្រវត្តិសាស្ត្រនៃកម្ពុជានឹងលោកមានបទពិសោធន៍ច្រើនទោះបីយើងខ្មែរក្រហមដែរជាវាកើតទៅស៊ីសាច់ហត់ឈាមនេះក៏ដោះស្រាយបានណាអញ្ចឹងក៏អាចយកបទពិសោធន៍នឹងដើម្បីទៅដោះស្រាយទំនាស់ដែលកើតឡើងនៅក្នុងប្រទេសភូមាហ្នឹងមិនមែនទៅដោះស្រាយសម្រាប់យោធាភូមានេះគឺដោះស្រាយសម្រាប់ផលប្រយោជន៍ប្រជាជនភូមាទាំងមូលអ្នកស្រាវជ្រាវផ្នែកភូមិសាស្ត្រនយោបាយលោកវ៉ាន់ប៊ូណាទទួលស្គាល់ថារដ្ឋាភិបាលមានបំណងជួយដោះស្រាយវិបត្តិនយោបាយនៅប្រទេសភូមាហើយនេះក៏ជារឿងដ៏ត្រឹមត្រូវមួយដែរក៏ប៉ុន្តែលោកថាកម្ពុជាគួរតែពិភាក្សានិងទទួលយកយោបល់បន្ថែមពីសមាជិកអាស៊ានដទៃទៀតជាជាងប្រើឆន្ទានុសិទ្ធិរបស់ខ្លួនជាប្រធានអាស៊ានដើម្បីទៅដោះស្រាយបញ្ហាដ៏ចម្រូងចម្រាសនេះម្យ៉ាងវិញទៀតលោកបញ្ជាក់ថារដ្ឋាភិបាលកម្ពុជាត្រូវតែប្រុងប្រយ័ត្ននៅក្នុងដំណើរការរកដំណោះស្រាយវិបត្តិនៅភូមាបើមិនដូច្នេះទេកម្ពុជាអាចធ្លាក់នៅក្នុងអន្ទាក់របស់មេដឹកនាំយោធាភូមាដែលធ្វើឲ្យកម្ពុជាខូចឈ្មោះលើឆាកអន្តរជាតិបើទោះបីកម្ពុជាមានគោលបំណងល្អដោះស្រាយបញ្ហាក៏ដោយក៏ប៉ុន្តែវាអាចចូលក្នុងអន្ទាក់របស់ពួកយោធាភូមាផងដែរដោយសារពួកយោធាភូមាប្រហែលជាមានយុទ្ធសាស្ត្រហើយថានៅពេលគាត់ធ្វើអញ្ចឹងទៅចំចំតែមានបណ្ដាប្រទេសអាស៊ានឬក៏ដៃគូណាចូលមកជួយគាត់ហើយគាត់អាចយកអាចំណុចនេះបញ្ជាក់ពី legitimacy ឬក៏ធម្មារូបភាពរបស់របបរបស់គាត់នឹងចាប់តាំងពីខែកុម្ភៈរហូតដល់ដើមខែធ្នូឆ្នាំ2021យ៉ាងហោចណាស់មានប្រជាពលរដ្ឋភូមិជាង1300នាក់នៅក្នុងនោះរួមទាំងកុមារផងត្រូវបានគេសម្លាប់នៅក្នុង